xong ở video đài lục phu không biết sna và chê thả chào lục xong mới chụp luôn tư chỉ chào thằng nhiếm bà xong sốc khám ai sập bồ nè bà con à phía xa sốc chết nhiếm đám ế hai bà xong thử chết bà con hai bà xong thử chờ lòng à chào thằng nhiếm bà xong nhâm cửa rụp bà xong nhâm cửa rụp còn ai viên vậy thà dương bay bà xong dương ai bay bà xong dương bay à chào thằng nhiếm đôi ưu không chứ á cái tha ưu không bay mình lo ưu không tha bay mình lo bay đập bay xa nơi cái bài lục rú luôn á bay xa chứ mà phim nó xuống đặt chấm bay ba mì ế bay mình lo ắt bay mình lo ắt bay bay xa dương cái chân đó ắt miên bay và xong ấy và xong cái rục bay à chào thong diêm việt đã đếch trăm cái nông sạch tha ban và xong nắng á đàm bay rô pha và dọc tuột luôn thơ ở khối sạch tha ban và xong à nắng á chỉ à chào thong diêm tê và xong sọc khám ai sạch bố nắng bằng con à phía xa sốt chiếc điểm đám ế hai phần xong thử chết bác con hai phần xong thử chờ lòng à chào thong diêm phần xong nhâm cửa rụng phần xong nhâm cửa rụng còn ai viên vậy thầy dương bay phần xong dương ai bay phần xong ấy dương bay à chào thong diêm đôi ưu không chứ á cái tha ưu không bay mình lo ưu không tha ưu bay mình lo anh bay đã bay xa nơi các bài lục rú luôn á bay xa chứ mà phiên nó xuống đặt chấm bay ba miệng ế bay mình lo ắt bay mình lo ắt bay xa dương cái chân đó ắt miên bay và xong ấy và xong group bay à chào thong diêm việt đã đếch trăm cái nông sạch tha ban và xong nắng á đàm bay rô pha và dọc tuột luôn thơ ở khối sạch tha ban và xong à nắng á chi à chào cần na này con ta tông năng và xa rồi bỏ lục phu không biết sẵn à có miên bom bom rồi chia bộ rốt môi chùm nuôn lục thua ca rít côn bà rít côn tha tăng phi xa mạch bệnh mà cái nào đang là xa mạch bệnh xa mạch nà đáy mà xa mạch bút ở rư có xa mạch nà thế rồi hôn mà đó là bút xa rách bì bôn trăm rồi hộp xa mùi bạn mình đai miên ở nhà na bạn bạn hai được cái xong tha chào thong diêm tì từ từ khơi nhờ sao mai năng tì đại đại lục phu không biết sna hai ư song tha chào thong diêm của ta trong đăng bà song cái ai hai ư miên trán lục lục xuân bạn miên ở bà song phong chia san mà nặng phong rư bê kháng chia sai bòn phong nên ta trong đăng đó na bạn bữa nay mặt đó sao mai đi bài chia lục phu không biết sna hai ư bà song với chúng ta chào thằng diêm ta sầm rạp ở đại côn ở miền ca sau đại ca du lịch chẳng na đấy sầm rạp ở ca lưỡi lao bị bom phá bị chụp bờ rồi nè con trai anh phá ôn đồng phí hay tiệt tông nâng chùm nội nâng đèn tham gia ban lựa đường ở ta ho bị tập bồn mạnh chẳng tha chơi cá du lịch lòm snap máy snap chọc thằng sông đi club mạnh nâng video mạnh nâng sầm lên máy snap tình tích máy cái dương tụi bạn này bề song khiom cổ rộp nọ à kia trong cối sắp ấy ban à cho thằng kia bác ấy một căn mình bậc căn ở tại bậc căn đấy không vấn đề kia trong cối cũng vậy chứ bề song khiom cổ rộp chân tàu bên chạy ở đây chứ bị chia bù ruột mẹ phía trên cứ chia bù ruột để nó cổ bù tuột cái cổ có thon chứ á kia miền tháp chia bù ruột mẹ tặng ở nè cho miền ở nhà miền ở đom mà cần nổ nung chân kia ban tháp bù nung tê chân bề song khiom cổ rộp tê khiom chế ai cho thằng gì nếu không có trái bày đọc nơi lịch mũi anh hoàng cùng phí và đòi tớ bởi nhận nhu một bạn đừng dì sắp nghe phê chứ anh hoàng dì cùng phí và trái bày đọc đòi tớ đại côn xong ở cả nà xong cắt đại côn thích xong ở đại côn miên xong đại ca đọc phía đại pra thoa với bóng phô phía bó rốt luộc luộc bị bà miên xong đại ca bài biện xong mạnh dự xong mạnh đại côn này mạnh xong mạnh to xong mạnh to cần tây nhố mà đây chơi xong đại ca ấy tiện tung năng ở cái lại để presama samput có thua thà phịch khu song ở nấu nong smay priha đấy tăng pi pi buồn pram rui cho nam trường môn á nong sầm đây tàu can học phịch khu hai cho tăng pram phịch khu hai cho tăng pram nâng chế lộ chẳng đây rồi thằng máy miền bịa khác học sàm nạ nâng pre thà nè room sàm nạ nâng á sàm nạ nè ngay tàu pi pon nhạc hẹp xe bon nâng cứ cái lại đấy nhiệt nhôm tự thử bọn thử ấy nâng ấy bọn đã bây giờ đã trên mò hai cho tiền pram để bây giờ mà tham phụt xâm tế nhớ ná nâu anh hoa chồng chị em anh tham trái bánh đọa lệ mũi tập bùa mà rồi cao chiếng nâng cứ bọn xâm tế tì mũi lâu cái này bùa đuổi thầm hai chân nhẹ đá tơ xâm tế rư thật phơ cam phiệp ở quay cả đôi đầm bay liệp xa rạ mó đầm bay liệp xa rạ tuột luôn mó cứ cờ lên cái lệnh nâng ấy để ôi mua thá tìm mũi mà hai trò
ដល់ពេលគ្រាន់តែយើងខ្លែកបលែងពាក្យមកបន្តិចឥឡូវទៅជាអាចោថងយាមអីយល់ទៅណាទី1ទី2គឺតកតងទៅនឹងការដែលដុតកម្ដៅខ្លួនគឺព្រះសម្មាសម្ពុទ្ធសម្ដែងកន្លែងនេះការដុតកម្ដៅខ្លួនហ្នឹងគឺត្រង់ថាអ្នកដែលសម្លេងធម្មតាដូចសម្លេងធម្មតាដូចអាត្មាអញ្ចឹងប៉ុន្តែព្រោះតែចង់ឲ្យគេស្រឡាញ់ចង់ឲ្យគេចូលចិត្តអញ្ចឹងធ្វើសម្លេងកាច់ពួតសម្លេងមញែកហើយសម្លេងខុសធាតដើមហ្នឹងអស់ហើយបងអូនទាំងពីរនេះចាំទៅតាមដានស្ដាប់លោកទេសនាដែលប្រកែពួតសម្លេងធ្វើញែកតួយ៉ាងដូចវ៉ាសេណានអីចឹងដើមនោះហើយដល់ពេលនិយាយនៅជាមួយយើងនេះនិយាយធម្មតាចឹងសម្លេងគឺអញឯងឡើយប៉ុន្តែដល់ពេលមុខញាត់ញោមធ្វើអញ្ចឹងនឹងហៅថាដុតកម្ដៅខ្លួនគឺកន្លែងហ្នឹងហើយទី2ដែលហៅថាមហាចរចំពោះចំណុចទី3គឺមូលបកាច់គេអញ្ចឹងឧទាហរណ៍កន្លែងនេះងាយស្ដាប់ទេបងនឹងពីរអ្នកទៅស្ដាប់មើលលោកដែលទេសនាក្នុងក្លឹបក្នុងវីដេអូមាញ់តបានលើកឡើងថាវថាវឌៀមដាមសូសៀតចាក់សោតចាក់ដនបងក៏បងស្នាក៏និយាយចឹងឌៀមទេសនាឌៀមដាមសូសៀតចាក់ដតមកឲ្យយើងនេះអាកន្លែងមូលបកាច់គេគឺចឹងនៅពេលទេសនាហើយសូសៀតមូលចាក់ដតមកអាកន្លែងនឹងឯងតែគេហៅថាមហាចរក្នុងសាសនាកន្លែងនឹងមកឧទាហរណ៍ដូចជានិយាយទៅលោកអង្គលោកជិតថ្មលោកធំធឹកលបៃដែរណាហែកគេលោកបន្តិចទៅលោកទេសនាព្រោះតែចង់ឲ្យគេស្អប់ភីលោកលើកថងយាមលោកមកអញ្ចឹងញាតញោមដឹងទេជេមានប៉មួយនោះជេលោកជាង 50,000 អង្គនៅស្រុកខ្មែរថាអាចោថាហើយមិនត្រឹមតែប៉ុណ្្នឹងទេជេដោយទៀងព្រះអរហន្តតាំងពីស្មៃព្រះទៀតវីដេអូមានតែប៉ុណ្្នឹងយើងអាចបានរៀនសំឡេងវីដេអូមកជំនួនព្រះអត់មានថងយាមផងនោះឃើញគួរតែចង់មូលគេបលឹះនោះបលឹះទី1គេដាក់លក្ខខណ្ឌហើយគេជេរថាចោថងយាមគេប្រាប់លក្ខខណ្ឌជាងចេះព្រះសង្ឃខ្ញុំគ្រប់ប៉ុន្តែដោយព្រះសម្មាសម្ពុទ្ធលើកឡើង3-4ចំណុចមែនថានឹងមិនមែនហៅតែព្រះសង្ឃណាហៅមហាចរមានចរទេណាមហាចរដែលលួចក្នុងសាសនាលួចខ្លាំងមែនទេណាមិនធម្មតាទេដល់ពេលដែលគាត់បានលើកឡើងបញ្យល់ថាមានដូចជានៅនោះមានបជាទៀតដូចជាហើយតាមសម្លេងគាត់ថាអាហីភិរមជាដើមអីហ្នឹងទៅដាក់សារអាអញ្ចឹងមកអាត្មាថាតាមសម្លេងគាត់នោះទេដល់ពេលអញ្ចឹងចាប់រំលោភស្រ័យបជាថាអញ្ចឹងទៀតហើយដូចវាឡើងជើងលើឆាកហើយតៃតមេគួនខេកំពង់ស្ពឺហើយដូចធម្មកថាដល់ល្បីដែលមានទាំងទូទាស់ផងមានទាំងវ្យូផងឈ្មោះវ៉ាសេណានហើយទៅរួមរយៈនៅក្នុងបន្ទប់ដោយដៃខ្លួនឯងថ្មនិយាយអាហភិនតិចចុះរឿងអស់ហ្នឹងយើងសាកសម័យមើលទៅនឹងតិចយើងសម័យគិតកន្លែងនឹងតិចមើលតើទាំងអស់ហ្នឹងទាំងអស់ហ្នឹងជាលោកសង្ឃដែរទេជាលោកសង្ឃដែរទេកាលណាបើយើងបែងចែកដាច់ម៉ាត់មកអញ្ចឹងហើយនឹងហើយក៏ឲ្យឈ្មោះងាយស្ដាប់មកថាអាចោថងយាមនោះប៉ុន្តែគ្រាន់ថាអន្តើបយកមកប្រើសម័យនេះដោយគាត់បានបញ្ជាក់រឿងមួយទៀតមាញ់អញ្ចឹងថាបញ្ជាក់រឿងមួយមាញ់ថាម៉េចថាអ៊ូខុងហើយនឹងທາງជេងបជាពលរដ្ឋយើងកន្លែងហ្នឹងណាមើលអត់ឃើញទេមើលអត់ឃើញកន្លែងថានោះជាបៃសាចទៅឃើញតែទេពធីតាហ្នឹងហើយបៃសាចហ្នឹងយកអាវរបស់ទេពធីតាមកពាក់បឡំភ្នែកທາງជេងនៅពេលយកអាវទេពធីតាមកពាក់បឡំភ្នែកທາງជេងធ្វើជាស្រីស្អាតចង់ទៀកທາງជេងអីចឹងទៅដល់ពេលអ៊ូខុងមើលឃើញបៃសាចហ្មងដល់ពេលកន្លែងហ្នឹងប្រមុខបច្ចួងគាត់បានមើលឃើញរឿងហ្នឹងមើលឃើញអត់ធោះដូចជាប្រសងផឹកស្រាផឹកអីជាដើមហ្នឹងហើយដូចជាមានស្រ័យដូចធំមកធឹកនៅខាងស៊ីមរៀបដែរអាត្មានិយាយខាងអាត្មាអញ្ចឹងទៅតិគុណកន្លងមកបាទអ្វីដែលតិគុណបានបានមើលឃើញតាក់ទងជាមួយនឹងប្រសងមួយចំនួនបាទលោកមានធ្លាប់ឆាន់ស្រាលោកធ្លាប់មានស្រ័យដែលតិគុណសង្កេតឃើញតិគុណពោលហ្នឹងហើយកន្លងមកអាត្មាឃើញព័ត៌មានចុះតែរហូតណាសរសេរតែរហូតដូចមេគួននៅខេត្តកំពង់ស្ពឺឡើងជ្រៀងជាដើមហ៎អតីតមេគួនឌូវ៉ាន់ឌឿនណាឡើងជ្រៀងឡើងលើឆាកហើយយើងមើលឃើញច្បាស់អត់ថាដូចវ៉ាសេណានធំមេកធឹកដែលរួមរយៈក្នុងបន្ទប់ទឹកអីយើងមានវីដេអូច្បាស់ចាស់តាយើងមើលឃើញហើយរឿងឆាន់ស្រានេះនៅខាងត្រៃមកខាងនេះព័ត៌មានដែលគេចុះនឹងទៅដល់មានលោកអង្គទៅវិភ្នំពេញដែរនេះរៀនមករៀនទៅដល់នោះងាកណាប្លុកប្លុកបំជុំជុំគ្នា4-5អង្គនៅគ្នាយើងនិយាយថាឆាន់ស្រាដូចជាព្រោះស្ដាប់ពេកទេអីហើយលោកឯណាតែឆាន់ស្រាហើយច្រាសទៅដល់ទៅអភ័យទោសព្រៃមែនទៅញាតិញោមនឹងអញ្ចឹងអានឹងឲ្យគេឲ្យឈ្មោះថាអាចោថងយាមព្រះសម្មាសម្ពុទ្ធក៏សំដែងម៉ាញ់នោះទី1ដើម្បីតលៀបស្ការៈផ្ទាល់ខ្លួនទី2គឺទៅធ្វើសម្លេងមញែកមញោចហើយទី3មូលបកាច់គេអាមូលបកាច់គេលោកលះពណ៌គេនោះ
ទី4សង្គ្រោះប្រកបគុណអាសង្គ្រោះគប់គុណក្នុងខ្មែរយើងសបោណាលោកធ្វើដូចជាត្រូវរើនឹងញាតិញោមធ្វើដូចឯងល្អយណាប៉ុន្តែគោលម្ដងប្រកបគុណចង់ឲ្យគេតបស្នងមកវិញទេហើយទី5នោះពោលអួតគុណពិសេសនោះឯងតែគុណអញ្ចឹងអ្វីដែលលោកពូឃុំវាសនាលោកអាចមានប្រសាទតាក់ទងជាមួយនឹងប្រសងជាចៅថងយាមនោះគឺមិនមែនសំដៅលើប្រសងទាំងអស់ឬក៏មួយចំនួនហើយតើហេតុអីបានជាបាទលោកលើកពីប្រសងមួយចំនួនក្រៅអសង្កាត់តិចមិញនិគុនគាត់បានលើកឡើងហើយអញ្ចឹងអ្វីដែលខ្ញុំអាចស្រាប់បានមានន័យអតិគុណចង់មានសង្កេតថាលោកខមវាសនាចង់សំដៅទៅលើប្រសងមួយចំនួនដែលមិនគោរពវិន័យសង្ឃក្នុងពុទ្ធសាសនាព្រោះតែចង់បានលៀបសក្ការៈអញ្ចឹងមានន័យថាសរុបនៃរួមវិញមានន័យថាលោកខមវាសនាគាត់ចង់សំដៅទៅលើប្រសងដែលមិនគោរពវិន័យធម៌មួយចំនួនប៉ុណ្ណោះកណានិគុនអូនអាត្មាអាត្មាសង្កាត់ប្អូនវិញបន្តិចអាត្មានិយាយរឿងកលែងកលែងស្រីកលែងប្រសងមានស្រីណាអាត្មាមើលឃើញកលែងនេះបើក្នុងវិន័យព្រះសម្មាសម្ពុទ្ធសម្ដែងបរាជិក4បានន័យថាបាត់ធំជាងគេមាន4ទី1គឺចាប់ស្រីនឹងមិនបាច់តែចាប់ទេរួមរយៈធម្មតាទោះបីគេព្រមក៏អោតាហ៊ានសេបនៅមេធុនធម៌នឹងគឺព្រះសម្មាសម្ពុទ្ធប្រៀបដូចជាថ្នោតកបុតកធ្នោតកបុតកគឺមិនអាចដោះមិនអាចលូតលាស់មិនចម្រើនគុណធម៌បានមកវិញទេនឹងរឿងលោកដែលតេតោនឹងស្រីប៉ុន្តែកលែងនោះអាត្មាថាប្រជាពលរដ្ឋយើងអាចច្រឡំធំណាច្រឡំយ៉ាងម៉េចព្រោះយើងច្រឡំត្រឹមពាក្យថាគ្រាន់តែមានចំណងតរោគ្នាជាលក្ខណៈធម្មជាតិសោះហេតុអីក៏ត្រូវទោសធ្ងន់បើច្បាប់ធម្មជាតិអត់មានផងណាច្បាប់សង្គមក៏អត់មានថាអីទាល់តែគេទៅស្រឡាញ់គ្នាទៅរួមមកទោសរួមរែកគ្នាអីប្រុសស្រីគេស្រឡាញ់គ្នាអត់មានច្បាប់ណាអត់មានខុសនឹងច្បាប់ធម្មជាតិអត់មានខុសច្បាប់សង្គមផងប៉ុន្តែនៅក្នុងពុទ្ធសាសនាគឺខុសធំណាស់ធ្ងន់ជាងគេនោះអត់ទោសដែលធ្ងន់ជាងគេគឺនឹងហ្មងហើយដល់អាត្មាឃើញក៏រឿងករណីដែលលោកធម្មនឹងធ្វើឈ្មោះហីបរមដែលថារឿងគេយកដោះស្រាយគេនិយាយត្រឹមពាក្យមួយគឺថាបើតពក់មិនទៅភ្នំមិនមកពាក្យនឹងប្រើបានជាមួយភាសាខ្មែរតែមិនអាចប្រើបានជាមួយព្រះសង្ឃខ្មែរទេមិនអាចប្រើបានទាល់តែសោះចំពោះព្រះសង្ឃនេះអត់មានតពក់មានភ្នៅជាមួយនារីទាល់តែសោះដាច់ម៉ាត់ហ្មងគឺអត់មានតពក់មានភ្នៅហ្មងកណានឯកុនឯកុនអាចជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនៅពេលដែលបុគ្គលម្នាក់ខ្លាចខ្លួនទៅជាប្រសងតាត្រូវដាច់នៅកលេសណាខ្លះនិយាយរឿងកលេសយើងមានច្រើនយ៉ាងនិយាយដាច់នៅកលេសណាប៉ុន្តែនិយាយកលេសនឹងនិយាយមិនដាច់និយាយអស់ទេគ្រាន់តែនិយាយថាអត់មកដឹងថាបងប្អូនចង់បដិសេធតែរឿងតេតងស្រីនឹងហើយយ៉ាងដាច់នៅកលេសនឹងគេមិនមែនហៅទៅកលេសទេមួយយ៉ាងទេកលេសយើងប្រែសៅមកគ្រឿងសៅមកអត់មានដាច់រឿងស្រីណារឿងស្រីដឹងដាច់ហើយប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ដំបូងសំនួរអញ្ចឹងណាអ្នកបួសមាន6ហ្នឹងយកចុងក្រោយគឺឃើញជីវិតចិត្តទុកព្រោះនៅក្នុងចក្រវាលយើងទាំងមូលនេះគឺកើតហើយនឹងស្លាប់ហើយជួបនៅទុកគ្រប់គ្នាអត់មានពេលណាមួយដែលថាមិនជួបប្រទេសនៅសេចក្តីទុកទេទោះបីប្អូនរៀងសង្ហាជាងអាត្មាបន្តិចហ្នឹងក៏ដោយអត់មានទុកច្រើនដែរប៉ុន្តែនៅពេលដែលឃើញជីវិតជាទុកដែលផ្លោផ្លោមួយនេះអាចរំដោះទុកបានគឺទៅធ្វើបាសនាណាទៅធ្វើបាសនាហ្នឹងហើយអាចទៅរួចទុកបានបើថាថាបំដាច់ដាច់កលេសណាខ្លះស្មានដឹងទេរឿងហ្នឹងប៉ុន្តែអ្នកបួសគឺត្រូវតែសម្លឹងឃើញកលេសហ្នឹងថាជីវិតជាទុកគឺអញ្ចឹងកណាអញ្ចឹងបាត់សំនៃការរបស់ដាច់ប្រហែលជា20នាទីដែរលោកស្រុនហ្នឹងអញ្ចឹងតាក់ទងទៅនឹងប្រសាសន៍របស់លោកពូឃុំវាសនាបានលើកឡើងហើយចង់ជម្រាបជូនបងប្អូនប្រជាពលរដ្ឋដែរគឺសំដៅទៅប្រសងមួយចំនួនស្រុនបាទសំដៅទៅលើប្រសងមួយចំនួនដែលលោកយកនៅសាសនាបាទយកនៅសាសនាបាទបិទបាំងនៅអវ័យដែលសង្គមមិនទទួលស្គាល់និយាយចំទៅម្ដងទៅចាហើយបាទដែលឃើញប្រសងបាទមួយចំនួនបាទតូចតែមិនបាទមួយចំនួនតូចតែព័ត៌មានយើងក៏បានផ្សាយពីមុនដែរមានប្រសងបាទខ្លះហ្នឹងគាត់ទៅឆានគ្រឿងញៀនបាទមានប្រសងខ្លះហ្នឹងទៅឆាន ABC ក៏ថាបានឬក៏ទៅឆានវិជ្ជាណាផ្សេងទៅហើយក៏មានប្រសងខ្លះហ្នឹងលោកឡើងច្រៀងបត់អីហ្នឹងទៅចែកអីចឹងទៅដូចតែសង្ឃនិការរបស់ដឹកគុណបានលើកឡើងមុនហ្នឹងណាគុណមើលក្នុងសួនបាទគុណមើលក្នុងសួនចាំបងប្អូនប្រជាពលរដ្ឋជាមានចងល់អ្វីអាចបាទខលបាទចង់តស៊ូមតិជាមួយនឹងដាច់គុណពលឿមបាទខ្ញុំនឹងបើកជូនបងប្អូនប្រជាពលរដ្ឋបាទគ្រាន់តែនិយាយភ្លាមគឺ14ដងបាទទៅហើយបាទ14ដងអត់ទៅហើយ
pi ầm xong mình lư srun khnyom ban bat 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 chmriep ta daik kun tha hien to tol mate chmuoy nom bong poun mishie prot daik kun mien samdeka phliem atma khlai te ba san chi ampeu lo avay da tram trou atma khlai te bat chang som phiep chun bong poun mishie prot bat bo chong bat to tol rư ko to su mate chmuoy daik kun bun leum tae tong chmuoy nang prathean bot ti 1 san oy chop prathean bot ti 1 san tae tong nang ប្រសាសន៍របស់លោកពូខឹមវាសនាបាទឌីលប្រសងមួយចំនួនតូចថាចៅថងយាមបាទឥឡូវសូមទទួលទូរស័ព្ទបាទបងកតុយបាទ65មួយសិនបាទជំរាបសួរបងកតុយបាទសាយកុតបងហ្ឡូបាទបងបាទបាទជំរាបសួរបងកតុយសាយកុតអឺអរណាថាក្រុមតចង់លើកឡើងថាខ្លះដែលអាត្មាអឺចាប់បានបើអឺឡានទៅក៏ឃើញវីដេអូនឹងឡានទៅអាត្មាក៏ឃើញចាប់អារម្មណ៍ទីដែរកណាកណាដឹកគុណកណាចាប់គុំកណាបាទសំអបាទដឹកគុណបាទសំជួយដឹកគុណអាត្មាចាប់អារម្មណ៍តកតងទៅនឹងពាក្យសំដីអឺលោកខឹមវិស្នាដែលគាត់អឺប្រើប្រាស់ពាក្យដែលតកតងទៅនឹងអាចោថងជាមជ័យអឺដោយព្រះអង្គខឹមបលឿនខឹមបលឿនបលឿនបលឿនលោកនៅឡើងមិញក៏វាមិនខុសអីដែរលើតកតងទៅនឹងព្រះហៅថាមហាចៅក៏ប៉ុន្តែអ្វីដែលយើងត្រូវធ្វើការសិក្សាតកតងទៅនឹងថាតើពាក្យមហាចៅហើយយើងយកមកវិធីបោយលើកឡើងសម្ដីរបស់ខឹមវិស្នាដែលគាត់និយាយឡើងថាបងបើយើងយកតាមចំណុចប៉ុណ្ណឹងមកនិយាយយើងគិតថាខឹមវិស្នាអាចដោះរួចពីពីទោសកំហុសគាត់ហើយតែពេលដែលយើងត្រូវគាត់សង្កល់យើងគិតថាបើគាត់មានបំណងល្អដើម្បីកែរក្សាវប្បធម៌យើងក៏ដូចជាឲ្យប្រសងនឹងមានសម្បត្តិធម៌តាមរបៀបរៀបរយល្អគូណាស់តែគូណាស់តែខឹមវិស្នាប្រើពាក្យប្រើពាក្យហ្មងខឹមវិស្នាគូតែប្រើពាក្យមួយដែលហៅថាឧទាហរណ៍ពីគាត់ជាអាចារ្យថងជាអញ្ចឹងក្រុមហ្នឹងគាត់អាចលើកឡើងបានណាអាចារ្យថងជាបង្កប់តសិក្សាទៅគាត់ឃើញគាត់ឃើញតប្រភេទជាក់ស្ដែងច្បាស់លាស់តទៅទៅនឹងរឿងហ៊ីបរមក្រីរឿងអាវ៉ាសិមាក្រីគាត់អាចនិយាយជាងបានគាត់អាចនិយាយជាងក៏ប៉ុន្តែបើយើងយោងទៅតាមពាក្យសម្ដីគាត់គាត់មិនមែនថាពាក្យដូចនោះទេហើយគាត់អាចលើកឡើងវិញថាគាត់ជឿតែពួកអាខូចហើយពួកអាមិនខូចមិនបន្តទៅមកទៅស្ទើរឬគាត់ភាសាពីព្រោះគាត់ជឿតែពួកអាខូចទេបើស្អីបើគាត់ប្រើពាក្យអញ្ចឹងមានន័យថាគាត់ដាក់ពាក្យនឹងដើម្បីរក្សាកំហុសគាត់ដូចហើយក៏ប៉ុន្តែបើគាត់មានបំណងល្អដើម្បីនឹងកែក៏ដូចជាបើគាត់ជឿចំពោះតែបុគ្គលខូចមែនគាត់គូលើកឡើងមកតែតងទៅនឹងវ៉ាស៊ីណាក៏ជឿទៅវ៉ាស៊ីណាហ្នឹងយើងបានប៉ះទៅមកជាលក្ខណៈបែបបុគ្គលមិនមែនជាលក្ខណៈបែបវិសាស្ត្រាទេណាហើយអាចឧបករណ៍មួយនេះអបងគឺមលៀនហ្នឹងគាត់គូថាជឿថាចៅគឹមបុលៀនអញ្ចឹងអាចៅគឹមបុលៀនហ្នឹងអានោះវាជាបុគ្គលវាជាបុគ្គលប្រភេទកោដោយព្រះអង្គគឺមលៀនលោកប្រភេទកោតទៅនឹងការសាច់មេធនធម៌អញ្ចឹងអានោះបានឡើងមកវិញអញ្ចឹងដើម្បីឲ្យមហាជនទូទៅថាគាត់ជឿតែចំពោះបុគ្គលឯកោក៏ប៉ុន្តែតាមវីដេអូឃើញថាស្ដាប់មិនតិចជាង100ឃ្លីបទេដែលឃ្លីបគាត់និយាយតាំងពីបើគ្រប់វេទិកាណាគាត់តាំងតែដើរពីក្រុមអាចារ្យថងជាពួកអាចារ្យថងជាដាច់ដេកក្នុងអំនៅក្នុងសាសនាដូច្នេះតាមក្រុមនោះជាម្ល៉េះគឺគាត់ចង់ឲ្យទាំងស្រុងគឺចំពោះតែពួកនៅក្នុងសាសនានេះបានគាត់ជានិយាយប្រាប់ពាក្យថាក្រុមពួកអាចារ្យខាងជាដែលដូចសំណនៅក្នុងសាសនាបានគាត់លើកឡើងថាពួកអាយុសាសនាមកគឺជាពីមុខ8រស៊ីតាមការពិតជាមើលទៅមិនមែនតែមិនមែនតែគាត់ប៉ុណ្ណឹងមែនពួកដំបីតែមករស៊ីចឹងទេយើងសិក្សាឲ្យបានច្បាស់ថាតើទាំងវប្បធម៌ប្រពៃណីតែយើងរក្សានៅឯណាយើងថាសម័យតាំងតែមិនមែនសម័យពីនេះទេសូមព្រះអង្គទៅមើលសិក្សាបានច្បាស់ព្រះអង្គក៏ជាអ្នករៀនម្នាក់ដែរព្រះអង្គសិក្សាថាបំណងរបស់គេគឺបំណងរបស់អ្នកណាដែលជាអ្នកបំផានសាសនាប្រទេសយើងមួយវាមានជាតិសាសនានៅព្រះមហាក្សត្រឥឡូវព្រះមហាក
ចាស់ខ្ញុំណាចង់កាត់បន្តិចខ្ញុំណាចង់ជជែកជាមួយលោកចាស់បន្តិចបានអត់ទេបានខ្ញុំណាដោយលោកចាស់ថាឲ្យទៅឲ្យដោះដូចបុគ្គលខូចដោយអាវាសេនាដោយហ៊ីភេរមឲ្យថាចំអញ្ចឹងតែពិតយើងចង់ថាអញ្ចឹងខ្ញុំកណាក៏ចង់ថាចំអញ្ចឹងប៉ុនយើងសួរហេតុអីបានសារព័ត៌មានគេចង់សេថាអូគេសេថាប្រទេសកម្ពុជានៅភ្នំពេញអត់ថានៅភ្នំពេញសបូចោហើយគេមិនដាក់ចំឈ្មោះចោទៅណាចង់សួរលោកម្ចាស់អញ្ចឹងវិញហេតុអីគេមិនសេថាដាក់ឈ្មោះចោទៅប្រហែលតែសបូដែលឆក់ប្លន់គេតាមផ្លូវនោះមកទី1អារងវិជ្ជាសារព័ត៌មានដែលគេសរសេរនេះខ្ញុំកណាមិនខ្ញុំកណាមិនបដិសេធហើយក៏យល់ស្របចំពោះអ្នកសារព័ត៌មានជាច្រើនត្រង់ថាការសរសេរពីខ្លះពត់ខ្លះបច្ចេកទេសក្នុងការសរសេរកណាថាអញ្ចឹងទេលោកម្ចាស់កណាសំកាន់បន្តិចទៀតណាមិនគាត់ខ្វះបច្ចេកទេសក្នុងការសរសេរទេប៉ុន្តែវាទូទៅចោព័ត៌មានធ្វើម៉េចទៅដឹងឈ្មោះចោទាំងអស់គ្នាហ្នឹងហើយអ្នកសារព័ត៌មានធ្វើម៉េចទៅដឹងអ្នកដែលឈ្មោះអ្នកជក់គ្រឿងញៀនបើវាសង្កំជក់ក្នុងបន្ទប់ហ៎សន្តិសុខទៅចាប់បានគឺចាប់មិនអស់ដែរយុទ្ធសាស្ត្របង្ក្រាបគ្រឿងញៀនប្រមាណ3ខែឲ្យអស់ប្រមាណ6ខែអស់ពីស្រុកខ្មែរឡើយទាន់អស់ឃើញចាប់រាល់ថ្ងៃហ៎ហើយចុះម៉េចមិនបចាប់អស់តែម្ដងថាវាមិនដឹងយើងដឹងកណាតិចកណាលើកឡើងផ្សេងមិនទេចាប់ទេគឺគេនៅតែបន្តចាប់រហូតហើយអស់មនុស្សដែលជក់គ្រឿងញៀនហ្នឹងក៏បន្តគេបន្តចាប់លោកចាស់តែអ្វីដែលចាប់ទៀតកណាកាត់ទៀតទៀតអត់ទៅហោយើងហេតុអីបានយើងទៅជិះចំឈ្មោះវ៉ាសេណានបានមកពីវ៉ាសេណាននឹងភ្លាត់សនៀតបញ្ចាញ់រួមរៀកប្រដាប់ធ្វើខ្លួនឯងក្នុងបន្ទប់ទឹកអញ្ចឹងវាបានផុសតាំងច្បាស់អញ្ចឹងមកហើយឧទាហរណ៍ណាឧទាហរណ៍មានលោកម្អងលោកនៅជិតកណាហើយលោកអសាញេទូសាប់លេងជាមួយស្រីញ៉ែស្រីអីទៅខូចសពគ្រប់បែបយ៉ាងហើយឲ្យកណាយកអារឿងហ្នឹងទៅនិយាយថាម៉េចបើរឿងហ្នឹងបើគិតជាទោសបើអត់មានអីទេក្នុងផ្លូវច្បាប់រួចហើយបើយើងចង់ទៅប្តឹងបដិសេធទៅប្តឹងឯណាអញ្ចឹងគេឃើញថាទូទៅគេប្រាពាក់ទូទៅឬក៏ភាកច្រើនភាកច្រើនយើងឃើញថាខូចអញ្ចឹងមែនអញ្ចឹងគេវាយអញ្ចឹងគេថាអញ្ចឹងគេថាពួកខូចអញ្ចឹងគេដាក់លក្ខខណ្ឌច្បាស់ទៅលំចាស់គេថាគណៈយុទ្ធគណៈបងនិយាយថាយុទ្ធបងនៅក្បាលក្បាលឆោតមកប៉ុណ្ណេះហើយគណៈគេថាបងយុទ្ធតែតងទៅនឹងថាតើកាសនិយាយទូរស័ព្ទប៉ុណ្ណឹងបើយើងសិក្សាតតងទៅនឹងពុតិការរបស់ព្រះដែលមានរូបិយដែលបងសម្ដែងទុកហើយយើងមិនក៏មិនងគ្នាសិក្សាឲ្យបានច្បាស់ទៅហើយធម្មតាយើងមានបងយើងមានធម្មតាសម្រាប់អីគឺសម្រាប់សិក្សាទៅលើអ្វីទាំងអស់ដែលកើតឡើងនៅក្នុងនឹងហើយយើងមានវិន័យធម៌បងយើងមានវិន័យធម៌ដែលគុណសំចិត្តអ្វីដែលដែលគុណមានសង្ឃដេកាបាទកណាសូមចូលរួមបន្តិចណាដែលគុណណាដែលគុណបាទអ្វីដែលដែលគុណមិញនេះដែលគុណបុលឿមលោកបានមានសន្និការតាក់ទងនឹងចៅថងយាមមកចៅថងយាមមួយប្រសាមួយចំនួនតូចចំណាយអេដៃគូហ្នឹងបាទចង់បាទមានសន្និការថាបើសិនជាបាទចៅថងយាមមិនហេតុអីក៏មិនលើបាទពីបុគ្គលម្នាក់ហ្នឹងទៅចាំបាច់ប៉ាទាំងអស់ឬក៏យ៉ាងម៉េចដៃគុណអឺដោយសារផ្លាឃើញវីដេអូឃ្លីបខ្លីចេញមួយទៀតនេះទៅប៉ុណ្ណឹងកម្រិតខុសរបស់គឺមានរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងដោយគាត់លើកឡើងតទៅមួយចំណុចថាតើចៅថងយាមជាអ្វីបាទបាទហើយបើយើងទៅតាមវីដេអូនោះឯងអាចថាបានឃើញហើយបានធ្វើការសិក្សាច្បាស់ណាស់ទៅក្នុងវីដេអូហ្នឹងដោយលើកឡើងក្រុមពួក LDP ទាំងឡាយក្រុមពួក LDP ទាំងឡាយហ្នឹងគាត់តែទៅតាមពាក្យបែបហ្នឹងយកមកប្រើក៏ប៉ុន្តែនៅពេលវេទិកានោះគាត់ខ្លាចឃើញបងស្រីម្នាក់នោះគាត់ក៏ឲ្យមានមនុស្សដែលឡើងមកឆ្លើយសំណួរថាតើចៅថងយាមនឹងជាអ្វីឲ្យរកឈ្មោះត្រួសត្រាសបាន6យ៉ាងទី6នៅក្នុងនោះមានឈ្មោះច្រើនណាស់តាមពីផងវ៉ាសិនផងតាមពីតាក់ទងទៅនឹងព្រះអង្គអហសកុនហើយបន្តមកមានប្រតិជនផងបុតបន្ទិញក៏ដូចជាប្រតិជនហមសកុននេះថាតើពួកនឹងធ្វើការសិក្សាច្បាស់ទេមុននឹងជួយប្រតិជនបុតបន្ទិញក៏ដូចជាប្រតិជនហមសកុននេះហ្នឹងថាតើមូលហេតុអ្វីបានពួកនឹងវាធានដល់ថ្នាក់ជាប្រមាថលោកទៅតទៅនឹងការពួកអាចារ្យផងយាមដូចជាប្រតិជនបុតបន្ទិញតើលក្ខណៈបែបណាក៏ដូចជាលក្ខខណ្ឌបែបណាដែលផងក៏ដូចជាក្រុមការងារដូចជាអ្នកជួយ RDP ហ្នឹងជាប្រមាថលោក
ហើយតោះថ្ងៃមុនប្រៃខ្ញុំគឺមិនលឿនគណៈសូមកាត់បន្តិចចេកមួយលំចាស់ទៀតគណៈករណីឧទាហរណ៍ដូចបុតបន្តិចអញ្ចឹងលំចាស់ដែលធ្លាប់ឃើញវីដេអូលោកជេគេណាជេអាឆ្កែជេជាសន្តិសុខចង្អុលមុខគេហើយញ័រតាហ្នឹងលោកបោះទៅពេកក៏បានដូចកណាដែរតាហើយជួយគេលោកញ័រតាទេលំចាស់ធ្វើវីដេអូនោះសារថ្មីមិនត្រឹមតែជេប៉ុណ្ណឹងទេលោកម្ចាស់ទៅមើលដល់ដួងចិត្តលោកបន្តិចណាណែឲ្យតម្លៃថាលោកចុះលោកម្ចាស់មើលដល់ដួងចិត្តលោកបន្តិចហៅញាតិញោមឲ្យរៀបសការៈហើយសូត្រធម៌ដាក់បដាសាសម្ដេចនាយករដ្ឋមន្ត្រីឲ្យលវិនាសទៀតណាលោកម្ចាស់ដែលបានឃើញវីដេអូនឹងអត់សួរថាដួងចិត្តជាអ្នកបួសអញ្ចឹងអត់អ្នកបួសមានដួងចិត្តអញ្ចឹងអត់សូត្រថាសត្វភាសាបាលីឲ្យញាតិញោមថាតាមឲ្យហ៊ុនសែនតេជោនាមៈវិនាសសន្តិអាសេសធអមសទ្ធិស្វហៈលោកម្ចាស់មើលវីដេអូនោះហើយមើលដល់តាមក្នុងទេបួសលំចាស់មួយអ្នកបួសហើយហនសុផាន់នេះលំចាស់ហនសុផាន់នេះសរសេរឡើងហើយឈ្មោះរបស់មន្ត្រីទាំងអស់ដាក់ឈ្មោះឲ្យឆ្កែទាំងអស់បន្ទាប់មកមើលទៅសំឡេងបង្ហោះជិត100សំឡេងឌៀមដាមកាន់កបិតកាន់កភ្លើងហើយសិតទៅប្រកាសសង្គ្រាមប្រកាសមិនថាដល់ថ្នាក់ប្រកាសសង្គ្រាមការពារដើម្បីទប់ទល់សង្គ្រាមឆ្នាំ2018សួរអូលោកអ្នកបួសអញ្ចឹងអានឹងហើយគេសំថាចូលថងយាមអត់ណាសួរអញ្ចឹងហើយកាន់លុយដាវសត្វទៅនេះលោកចាស់ទៅហើយលោកណាកាន់សត្វអាវុធដែលគម្រាមទូឲ្យគេភ័យខ្លាចដល់សសក់អត់ធម្មតាសសក់ធម្មតាទេគេកាន់កបិតកាន់ប្រគាកកាន់ដាវហ្នឹងហ៎ប៉ុន្តែដល់ថ្នាក់លោកណាកាន់បញ្ញែងគេហើយមានកភ្លើងថាងភ្លើងជួទៅចុះប៉ុនមើលសំណេរបស់លោកណាការពារខ្លួនមិនទុកចិត្តលើប្រជាការពារមិនទុកចិត្តលើសមត្ថកិច្ចតើសំទេអាចចូលថងយាមបាទអរគុណសូមសង្កេតការបាទម្ដងសូមគុំគុំនេះដល់ពេលអញ្ចឹងទៅហាក់បីដូចជាបងប្អូនប្រជាពលរដ្ឋលោកស្នាប់ទៅគាត់ហ្នឹងបាទអូខេអត់អូខេបើណៃអត់បានឆ្លងទៅឡើងបន្តិចទៀតអឺតែតោងទៅនឹងថាលោកប្រសសេតោងទៅនឹងសំណេរហ្នឹងតាមកាពិតលោកសរសេរហ្នឹងបើយោងទៅនឹងព្រឹត្តិការណ៍កើតឡើងបន្តិចដោយសារលោកវិចិត្រមានការធ្វើគេហៅថាគិតកម្មទៅលោកបោះតែប្រមាណអាចថាបីដូចជាវាខ្វះសមត្ថភាពមែនដូចជាយើងមួយសង្គមយើងបច្ចុប្បន្នមិនហៅទេបើលោកសរសេរដល់ថ្នាក់ហ្នឹងពីព្រោះលោកគិតថាមកអំពីសង្គមយើងបច្ចុប្បន្នវាគ្មានគេហៅថាគ្មានតែទៅដូចជាមានការបាញ់សម្លាប់ក៏ដូចជាមានការអឺទៅវាយប្រសងនៅក្នុងគាត់ក៏ប៉ុន្តែយើងមើលលទ្ធផលដែលចាប់ការចាប់តទៅទីចាមចាប់ជំនមើលវាអត់មានតែទៅអត់មានទៅទៅវាខ្វះខាតតែទៅខ្វះខាតគេក្រំតែសរសេរដើម្បីឲ្យយើងធ្លាក់រលឹកក៏ដូចជាមានការរិះគន់ប្រាថ្នាថារិះគន់តែពេលហ្នឹងឲ្យព្រះអង្គតែលើកឡើងថាបើជាក្រំតែពាក្យសម្ដីអញ្ចឹងក្រំតែជាការសរសេរសំឡេងអញ្ចឹងក្រុមព្រះអង្គក៏ដូចជាក្រុមគណៈវិសាមួយចំនួនគាត់និយាយថាក្រុមពួកអាចារ្យក្នុងជាមក្រុមកណ្ដាលមិនដឹងថាតើក៏ត្រូវធ្វើបែបណាដើម្បីត្រូវឲ្យមានការសិក្សាច្បាស់ទៅតាមទៅនឹងពាក្យសម្ដីរបស់គណៈវិសាពីព្រោះពាក្យរបស់គណៈវិសាគាត់លើកឡើងមកហើយគាត់តែងតែប្រាប់ពាក្យមួយថាជឿចំពោះអាខូចតើចំពោះអាខូចពីនឹងគេក៏បង្ហាញថាគេដែលគុនកណាសំទិដែលដល់នីតិហើយតើដែលគុនមានសំណួរបែបណាខ្លះបាទសួរនីគុនខំពលលឿមបាទសំអញ្ជើញនីគុនសំណួរជាចុងក្រោយរបស់ខ្ញុំកណាចំពោះបរិជ្ជជនសួរថាតើតើព្រះអង្គមានវិធីសាស្ត្របែបណាមានវិធីសាស្ត្រតើព្រះអង្គមានវិធីសាស្ត្របែបណាក្នុងការទៅបញ្ជូលពពុះបរិជ្ជជនបន្ថែមពីព្រោះថាព្រះអង្គក៏ជាអ្នកគ្រប់គ្រងរិទ្ធិមួយដែរអញ្ចឹងថាព្រះអង្គមានវិធីសាស្ត្របែបណាដើម្បីបញ្ជូលពួករិទ្ធិបន្ថែមដើម្បីកុំឲ្យមានការយល់ច្រឡំនៅរាល់សកម្មភាពខ្លះកណាព្រះអង្គក៏ជាអ្នកចេះវិន័យដែរអញ្ចឹងយើងអាចបញ្ជូលបែបវិន័យខ្លះបែបសង្គមខ្លះដើម្បីឲ្យពពុះរិទ្ធិទាំងឡាយមានសតិក៏ដូចជាស្មារតីឡើងកណានិគុណកណាអាចសូមស្គាល់ពនិតនិគុណបានអត់និគុណពនិតអាឆ្លាដែលសរសេរក្នុងបណ្ដាញសង្គមគឺរាសសុជាទីនិគុណតើបើសិនជាកម្មវិធីឬចង់បាននិគុណជាវាគ្មិនសម្រាប់ស្អែកខាងស្អែកតើនិគុណមានពេលទេនិគុណប្រហែលជាដោយសារថានៅឆ្ងាយពេកមិនទៅបាទនិគុណនៅដល់ណាដែរនិគុណថានៅបាត់ដំបងបាត់ដំបងបាទអញ្ចឹងបាទកណាសូមលេខអីគុណមួយសម្រាប់តាក់តងថ្ងៃក្រោយនេះគុណបាទលេខអាផាលេខនេះឯងខ្ញុំ
បាទលើដល់ពេលមានអ្នកខលចូលមកច្រើនពេកតែគុណអត់ឃើញលេខទេតែគុណក៏ចាំតែមិនបានចាំអត់ថាខមមិនទៅព្រោះលេខហ្នឹងអត់ថាចាំអត់ឲ្យបាទកាលាអរបាទអរគុណតែគុណបាទថ្វាយគុំលាតែគុណបាទបាទតែលានមកស្កាលនេះបាទកណានមស្ការលាទៀតកណាប្រកេនសំណួរទៅលោកម្ចាស់មួយដែរលោកម្ចាស់មានវិធីសាស្ត្ររបៀបណាដើម្បីទៅអប់រំបុត្របុន្ទិញកុំអោយដល់ជេកុំអោយដាក់ប្រដាសាដល់សម្ដេចនាយកផងណាកណាសំណួរសូមជួយអប់រំបុត្របុន្ទិញឲ្យបានច្រើនបន្តិចបើអញ្ចឹងទេលាពួរមូលគេខ្លាំងណាស់ទៀតអញ្ចឹងសម្រាប់តិគុណបាទតិគុណបានបានដឹងហើយបានបានដឹងហើយតើមានវិធីសាស្ត្របែបណាក្នុងការបញ្យលសមាជិក LDP បន្ថែមបាទសម្បាបឋមសម្រាប់ខេត្តតិចដែរមិនមិនគឺប្រតិគុណពនាមគាត់ពនាមលីគាត់ខុសចោលមានចូលគាត់ទួនទេបាទអត់ទេមិនសិនតែខ្ញុំចាក់តងទៅគុណហើយបើសិនជាតិគុណមានវិលាទំនេរអាចអញ្ជើញតិគុណជាវិក្កមបានទូទៅថាមិនមិនគឺគាត់លើសុំចាំឲ្យប្រតិគុណគាត់ជួយផ្ដល់យោបល់ដែលជាសំណួររបស់ប្រជាជនមាញ់មិញគាត់ថាតើមានទីសាសបែបណាបើយល់ដល់ ADP ដើម្បីមានស្មារតីឡើងវិញហើយចំណុចនេះមាញ់មិញគឺនៃរួមរបស់ប្រជាជនគាត់ចង់និយាយថាគឺសូមឲ្យខាង ADP ក៏ដូចជាណាមេតាកែសម្រួលនៅពាក្យសម្ដីដែលជាប្រមាថបាទព្រោះអីកុំឲ្យការជាប្រមាថវាបាត់ណាបណ្ណៃទូទៅមានន័យថាសូមឲ្យជាបុគ្គលដែលចំពោះមិញលោកស្រុនខ្ញុំក៏បានសម្ដាប់នៅសង្ឃដីការបដិគុណដែលគាត់ដែលលោកបាទខចូលមិញដែរតាក់ទងជាមួយនឹងវេទិកាបាទចុងក្រោយបំផុតដីគុណនៅថ្ងៃណាដីគុណនៅកន្លែងណាដែរដីគុណចុងក្រោយបំផុតខួបខួបខួបមក7ថ្ងៃថ្ងៃច័ន្ទថ្ងៃទឹកនេះថ្ងៃទឹកនេះថ្ងៃទឹកនៅប្រទេសកូរ៉េអូអទឹកចឹងដែលគាត់បានលើកឡើងថាតើនៅពេលដែលមានការឆោតប្រកាន់សង្ឃមួយចំនួនដែលបានរៀបរាប់ប្រហែលជា7 8នាក់មានលោកគ្រូពុទ្ធបន្ទិញមានលោកគ្រូហ៊ីបរមតើបានសិក្សាច្បាស់ហើយឬនៅមុនឆោតប្រកាន់ថាលោកជាចៅថងយាមអាត្មានៅតែចង់ឆ្លើយទៅដល់លោកម្ចាស់ដែលហៅចូលមកឲ្យបងរតនាដែលសួរហ្នឹងក្នុងចំណោមចំនួន6នាក់ដែលបានលើកឡើងមិញណាអញ្ចឹងអាត្មាដឹងដោយដានខ្លះខ្លះដឹងដោយដានខ្លះខ្លះណាដូចថាម្ចាស់គ្រូហោសុខុនចោះនៅជីវិតច្បាប់អំពើនេះហើយតែលោកដឹងថាអាត្មាហ្នឹងផៃជររឿងទៀតព្រោះលោករឿងអរិយភីខ្លះណាអត់ឲ្យនោទេហ្នឹងគ្រោះថ្នាក់ណាហើយអាត្មានឹកឃើញលោកជេមានសម្លេងមានខ្សែវីដេអូដែលលោកជេគេដែរជេអាប្រេតអានរោជ័យកម្មសាអាប្រែតអារោហើយបលោកជ័យគេទៅអញ្ចឹងលោកលោកដូចគុណចាស់នាមសវណ្ណីលោកហៅទូរស័ព្ទមកពីខាងខេត្តកដាលអញ្ចឹងលោកអោយកាន់នៅសាច់ចវិជាឬក៏ពាក្យពេត6ណាពាក្យរស់6ដែលលោកលើមកចុះបើសិនណាលេងចាញ់មកជ័យគេសិតអញ្ចឹងអញ្ចឹងដែរអានោះមិនសមអត់ដូចចំពោះបុត្របន្ទិញមិញអាត្មាបានលើករួចហើយមើលទៅវីដេអូទៅជ័យបន្តិចបដាក់បដាសាគេយ៉ាងណាហើយចិត្តនិយាយដល់ថ្នាក់ចិត្តកដៅប៉ុណ្ណាហើយសំដីចាញ់បានប៉ុណ្ណឹងជាអត់វិចិត្រទេផងនោះហ្នឹងហើយពីណាមកនិយាយផាន់នេះដែលគេទន់ចាប់ហ្នឹងកណ្ដាលឯកូនសូមទទួលនៅវាលេខប្រព័ន្ធលេខទូរស័ព្ទថ្មីបាទជម្រាបសួរបងបាទសូមអរគុណក៏ដូចសួរក៏ដូចជារបស់ការត្រាក់បានគុកបងចាំបានតែបងមុនជាវិក្កាមកិត្តិយសនៅក្នុងខេត្តនេះបាទក៏សូមលំការជម្រាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតាមដានស្ដាប់ទាំងក្នុងនិងក្រៅប្រទេសហើយអ្នកគាំទ្រនៅកម្មវិធីរបស់ PNP Online បាទខ្ញុំគឺមានការលើកឡើងច្រើនរបស់បងប្អូនប្រជាពលរដ្ឋទាំងអតោះទាំងប្រសង់ទៅត្រង់បានយកចិត្តទុកដាក់ទៅជាប៉ុននៅបញ្ហាសង្គមតាមមកគល់ទៅចំនួនខ្ញុំឃើញមានការខលចូលខ្លះនិយាយថាព្រមបាទអីបងប្អូនខ្លះទៀតចូលមកហើយក៏គាត់ជាយឹកជេរហ្មងណាក៏មិនជាយឹកជេរតែម្ដងបាទហើយយើងចង់លើកជាការយកព្រះរួមមួយរបស់ខ្ញុំថាកន្លងមកនោះយើងហាក់ដូចជាចាស់ចាស់កំពុងទៅនាំព្រះលីទៅលោកបិឡោលីមិនលោកបិឡោដល់អត់ជុលគ្នាបណ្ដោយទោះបីជាយ៉ាងណាក៏ដោយម្នាក់ម្នាក់ឬក៏ភាសារបស់ចាស់បុរាណទីខ្លះយកមកអនុវត្តទៅក្នុងសម័យកាលលើមិនកើតទេឧទាហរណ៍ពាក្យថាបង្វើចង្ក្រានជុំចំពោះស្ត្រីក្នុងពេលបច្ចុប្បន្នហ្នឹងក៏មិនត្រូវទេអញ្ចឹងភាពរបស់ប្រពន្ធកណ្ដោយើងនេះហើយបុគ្គលខ្លះទៀតត្រង់បានគួរជាប្រសង់ថា
បាទសុំតបបងថាដូចជាខ្លួននឹងបានអង្គុយស្ដាប់នៅពុទ្ធិពុទ្ធអវ័តរបស់ពុទ្ធផ្ទាល់តែម្ដងណាគាត់តែបានអានសិខលហើយសិខលនេះវាសតមិនដឹងថាគុកពីតចំនួនស្គីប្រមាណលានតហើយទេពីសម័យពុទ្ធដែលទ្រង់បរិនិព្វានពីជាង2000ឆ្នាំមកហើយនោះអញ្ចឹងមិនដឹងថាត្រូវឬខុសក៏ប៉ុន្តែការពុទ្ធនេះតែមួយពុទ្ធក៏បញ្ជាក់អំពីការគោរពពុទ្ធវិញពុទ្ធទ្រង់បានប្រសេនៅអវ័តមួយដែលយើងអវ័តមួយចំនួនដែលឲ្យយើងយល់ថាកុំជឿគេព្រោះតែជាគេជាគ្រូកុំជឿព្រោះតែកំពីយើងត្រូវយកហេតុផលមកបញ្ជាក់ថាលោកខឹងវាស្នាញ់និយាយបាត់ទៅថាម៉េចណាលោកខឹងវាស្នាញ់និយាយអ្វីដែលទៀតអ្វីដែលលោកលើកឡើងព្រៀបដូចជាស្នាញ់តែបាញ់សត្វរត់ឬបងប្រុសតើបងប្រុសគ្រប់ត្រួតស្នាបាត់បាត់តេះឌីឬកជេបាត់សង់មួយចំនួនថាចៅថងយាមឬក៏យ៉ាងម៉េចតែខ្ញុំចង់លើកឡើងជាលោកស្រានខ្ញុំចង់លើកឡើងថាអ្វីដែលលោកខឹងវាស្នាញ់និយាយទៅនោះណាព្រៀបដូចជាស្នាញ់បាញ់សត្វរត់ចែកទៅទីត្រូវអញ្ចឹងណាបុគ្គលដែលខូចមួយចំនួនថាកម្មត្រៃក្នុងពុទ្ធសាសនាចាត់ទុកថាជាសត្វរត់ឬជាក្រាណាជាសត្វរត់ជាកន្តើណាហើយបុគ្គលដែលល្អក្នុងសាសនាគឺវាដូចជាត្រូវទៅអញ្ចឹងលោកខឹងវាស្នាញ់ព្រៀបដូចជាស្នាញ់ដែលបាញ់ទៅសត្វរត់ទាំងអស់នោះមិនគួរដល់សម្រាប់ត្រូវណាគួរដល់សម្រាប់សត្វរត់តាអ្នកដែលមានបញ្ហាអ្នកដែលប៉ះពាល់គឺពនុក្រៅក្រហាយបំផុតគឺអ្នកដែលប៉ះពាល់ប្រយោជន៍របស់ខ្លួនដែលកំពុងធ្វើរងឯនោះហើយច្បាស់ជាក្រៅហើយហើយបើនិយាយថាអូយើងបុគ្គលមិនខុសជាពូដំណាក់មកនិយាយនេះអស់បងមនុស្សតាមប្រែងក្នុងការទៅទៅអក្រក់ក្នុងសង្គមចាស់ចងងប់គេមិនអស់ចឹងមានតែនិយាយរួមណាខុសត្រូវទៅហើយមួយទៀតលោកខុសវាស្រាប់ទៅបានលើកឡើងថាពេលដែលគណៈបកសម្ព័ន្ធទៅជាប្រសម្ព័ន្ធដើម្បីប្រជាតៃឈ្នះក្នុងទីវត្តអារាមទាំងឡាយសុទ្ធតែមនុស្សព្រឺគឺទីវត្តអារាមគឺជាកន្លែងបង្រៀនមនុស្សឲ្យធ្វើបង្រៀនមនុស្សឲ្យចេះណាហើយជួយអំពីនយោបាយខ្ញុំសូមទីលោករដ្ឋាភិបាលបាទសោមួយនាទីបងសោមួយនាទីបងណាអូខេខ្ញុំសូមលើកឡើងតែមានពុទ្ធិកាអានមានសង្ឃិការបស់ព្រះអង្គមួយអង្គខ្ញុំសូមតែបញ្ជាក់ឈ្មោះទេគឺថាព្រះអង្គនៅក្នុងបកណាព្រះអង្គថានៅក្នុងបកព្រះមានបកមកពីណាព្រះអង្គមានបកទេព្រះគឺជាអ្នកសាសនាជឿមែនជាអ្នកសាសនាទេគឺជាអ្នកវិទ្យាសាស្ត្រដ៏ទំនើបណាស់គ្រប់សម័យកាលតែស្វែងយល់អំពីច្បាប់ធម្មជាតិព្រះអង្គមានបកទេអញ្ចឹងអ្នកដែលបួសឬក៏ប្រសងដែលបានបួសនោះគួរណាស់យកកតិល្អល្អដូចជាព្រះអង្គបានចូលរួមកម្មវិធីមកអះអាងពីជាបរិបទឲ្យចេះឲ្យយល់ចេះបែងចែកអ្នកណាគឺយល់បាយល្អអ្នកណាគឺយល់បាយខុសឲ្យមនុស្សចេះគិតណាតែស្វែងរកចេះដឹងអំពីកតិចេះពីជាមនុស្សសម្ដីពេលខ្លះវាអាក្រក់វាល្អមែនហើយអាក្រក់គឺត្រូវចំមនុស្សអាក្រក់ហើយសម្ដីដែលអាក្រក់ទៅមិនចំមនុស្សល្អនោះគឺវាបានន័យថាមនុស្សល្អហើយគឺអត់មានអ្នកអាក្រក់បានអរគុណបងប្រុសបានអរគុណច្រើនបងអរគុណលោកប្រធានអរគុណជំនាញបាទសម្រាប់ដៃគុណតើមានសន្តិការអីទេចំពោះការលើកឡើងរបស់បងប្រុសអាត្មាឃើញបងប្រុសមាញ់គាត់លើកឡើងល្អអ្វីដែលអាត្មាចង់បន្ថែមដល់អ្នកកំពុងទៅតាមដានស្ដាប់យើងកត់សង្កលទៅមើលអ្នកកដៅកត់សង្កលមើលអ្នកកដៅជាមួយកម្មវិធីនេះក៏ដោយជាមួយអ្នកណាក៏ដោយបើសិននៅចំនួនព្រះយើងនិយាយពីចំនួនព្រះគឺមានអ្នកកដៅជាមួយព្រះសម្មាសម្ពុទ្ធរាប់នោះរាប់ចូលទាំងសាច់ញាតិរបស់ព្រះសម្មាសម្ពុទ្ធមានទេវទត្តដែលជាបងថ្លៃមានសុពពុទ្ធដែលជាអតីតពុខ្មេកកដៅនឹងព្រះកដៅមែនទែនហើយឥឡូវអ្នកនរគេចង់យល់ថាម៉េចចង់យល់ថាព្រះនឹងអាក្រក់មែនតែចង់យល់ថាព្រះនឹងមិនល្អមែនព្រះនឹងខូចមែនអញ្ចឹងទៅមើលទៅតាមដានសន្តានអ្នកកដៅនោះទៅដឹងហើយវាកដៅនឹងព្រះធ្វើល្អព្រះបបួលគេធ្វើល្អនោះហើយវាកដៅជាមួយនឹងព្រះឧទាហរណ៍ដូចបងឧទាហរណ៍មាញ់កដៅជាមួយគេបាញ់សម្លាប់ថ្នាំអេតនឹងស្រាវនោះហើយវាអត់ចង់ឲ្យស្រាវយើងល្អនោះវាចង់ឲ្យស្រាវយើងខូចអញ្ចឹងគេយកថ្នាំទៅបាញ់អាសត្វដែលកំពុងស៊ីស្រាវនោះវាកដៅហើយអាងប់នោះទៅបាញ់សត្វទៅបាញ់ស្រាវធ្វើអីទុកអញ្ចឹងហើយល្អគេថាល្អតែពេលទៅយើងទុកខូចអស់ឡើយកណាមានសំណួរបងលក្ខណាបាទចង់ឲ្យដឹកគុណបកស្រាយបន្តិចតាក់តងជាមួយនឹងតើគួរទៅធ្វើបន់ជាមួយអ្នកណាបើសង្ឃសាវករបស់ព្រះពុទ្ធសម័យនេះបែកបាក់គ្នាអស់ទៅហើយលែងសាមគ្គីគ្នាគិតតែទាស់តែគ្នាជេរគ្នាដូចជាកុហកធម្មតាអស់ទៅហើយតម្លៃសាសនានៅឯណាបាទជាសំណួរល្អដល់ល្អមែនតើសម្រាប់បាទដឹកគុណមានសន្និការជំនាបដល់មតិមហាជនស្រុតខ្ញុំលើកបន្តិចតែសារតែមួយរយៈពេលថ្មីៗនេះ
miền Facebook và đôi chỉ miền phò rồi miền trà lược lang pi và song này lục chăn đi chăn nu và song này lô cái toa sân đây nên là tam ở Facebook rồi là tam và bom sập sai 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 thoại bom bom bị siêu bờ ta nhom cua tại phố nơi tì nà và sân chia và song quạt và song này côn và chuột nhiều hả còn mấy chục nút tôi lục chuột ปาดเนี่ยក្នុងបណ្ដាញសកលដោយសារតែបញ្ញោបាយកាន់ខ្លួនក៏អាចធ្វើឲ្យមើលមុខគ្នាមិនត្រូវខ្លាចជាសត្រូវអីចឹងផងដែរចំណុចនេះសូមអ្នកគុណនិមន្តអាត្មាលើប្អូនទាំងពីរអ្នកថាសំណួរល្អលឹកព្រឺសបល់ព្រឺមែនតាហើយចង់និយាយថាសំណួរល្អប៉ុន្តែអាត្មាដឹងថាអ្នកសួរនឹងអត់យល់ពាក្យថាបនផងណាមុននឹងឆ្លើយសំណួរនេះអាត្មាចង់តបបន្តិចទៀតទៅលើបងប្រុសដែលគាត់ហៅទូរស័ព្ទមកមុននេះបន្តិចណាតកតងទាំងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណានឹងដូចបញ្ជាក់ទៅនឹងសំណួរថ្មីរបស់លក្ខណានឹងដែរឥឡូវយើងមើលតើអ្នកទាំងអស់គ្នាយល់អំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធបានកម្រិតណាដែលបងប្រុសមាញ់ថាជាអ្នកវិទ្យាសាស្ត្រហើយអ្នកវិសាសនាអ្នកវិទ្យាសាស្ត្រអាត្មាធ្លាប់ធ្វើវិបស្សនាវិបស្សនាគឺជាកម្រិតចុងក្រោយនៃបញ្ញាគឺបត់គឺថ្នាក់ពិសោធន៍អ្វីក៏ដោយត្រឹមមកនិយាយត្រឹមមកស្ដាប់ត្រឹមមកគិតនៅមិនទាន់ដល់ថ្នាក់ពលត្រូវទេព្រះសម្មាសម្ពុទ្ធសម្ដែងអាការៈ32ប្រការកែសាសកលោមេរោមនខតិចកតន្តាថ្មិញចោស្បែកម៉ាំងសាំងសាច់ហារោសែទុចអធិមិញជាគុះក្នុងឆ្អឹងអាចថាជ្រៅបន្តិចព្រះអង្គមើលឃើញទាំងអស់ក្នុងខ្លួនយើងមើលឃើញមានតែកូនកលាបៈទេអាត្មាដាក់ដៃឲ្យមើលមួយមានតែកូនកលាបៈឯងនិយាយអញ្ចឹងអ្នកនរគ្នាពិបាកនឹងយល់បន្តិចប៉ុន្តែបងប្អូន2នាក់តិចទៀតនឹងយល់ហើយហេតុអីបានព្រះអង្គមើលឃើញថាជាអនត្តាប្រើភាសាមួយថាអនត្តាអត់មានដៃផងអត់មានដៃផងចាប់តែដល់ពេលស្ដាប់លោកទេសនាដែលយើងអាចនិយាយលេងថាចោលថងយាបដែរនោះលោកថាបើសិនណាជាដៃបនយើងក្តេចទៅមិនឈឺទេខុសទៀតហើយគ្រាន់តែបកស្រាយប៉ុណ្ណឹងខុសទៀតហើយកូនកលាបៈនេះបើយើងនិយាយភាសាដែលពីរនេះអាចយល់បានគឺអាតូមយល់ទេតុកមួយនៅពីមុខយើងនេះដែលយើងវាទៅជារូបនឹងជារូបធាតុយើងមើលទៅថាវាជាតុកវាជាកែវប៉ុន្តែនៅពេលដែលយកវត្ថុម្យ៉ាងហៅថាអតិសុខុមមកទោះយកមកឆ្លោះមើលទៅយើងឃើញកែវដែរគឺមិនឃើញតែចលនាតោមទេអាកលែងនឹងឯងដែលហៅថាអនត្តាវាអត់មានកែវទេវាមានតែកូនកលបៈនឹងជាធัวដែលត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលជាអ្នកដែលវិជាសាស្ត្រសុទ្ធសាធប៉ុន្តែភាគច្រើននៅស្រុកខ្មែរយើង 90% នៃព្រះសង្ឃគឺមិនដែលបានទៅធ្វើបាសនាដើម្បីពលត្រូវចំណុចនឹងទេហើយតេតោមមកសំណួរបណ្ឌលក្ខណាថាទៅធ្វើបណ្ឌលណាលក្ខណាត្រូវសម្លឹងឲ្យយល់ទៅពាក្យថាបុណ្យសិនអាត្មាធ្លាប់នៅប៉ុស្តិ៍វិសុខានៅសិមរាផងសឹងតែគ្រប់គ្នាពេលដែលហៅទូរស័ព្ទចូលទៅហើយទៅចូលទៅសួរធម៌មគ្គធិធម្មចារផ្សេងគាត់ឆ្លើយលោកគ្រូលោកគ្រូខ្ញុំកាប់ដើមលហុងនៅវត្តបាបអត់លោកគ្រូថាងបាបបាបហើយលោកគ្រូអ្នកទេមកទៀតខ្ញុំចុះខ្ញុំកាប់ដើមដងនៅចិត្តរបស់វត្តបាបអត់ហើយគ្រាន់តែពាក្យថាបាបមួយយើងមិនអាចបញ្យល់ឲ្យគេយល់បានផងហ្នឹងបនមិនអាចបញ្យល់គេបានយល់ផងហ្នឹងបននឹងបាបឯណាវាទៅនៅខាងនោះបន់នេះវានៅក្នុងចិត្តសួរតើទៅធ្វើបន់នៅណាមើលចិត្តខ្លួនយើងសិនតើហើយយើងចង់ទៅធ្វើរੋអ្នកណាបន់កើតនៅក្នុងចិត្តចេតនាហាងបញ្ញាវទាមិមិនភិក្ខវេមនាលភិក្ខុទាំងឡាយបន់នឹងបាបសិលនេះនៅក្នុងចិត្តទាំងអស់ព្រះម្អងព្រះមហាព្រះអរហន្តម្អងឈ្មោះចក្ខុបាលថាពេលដែលបានសម្ដែងធัวលោកនិមន្តចង្ក្រមទៅមកទៅមកយកនោះធ្លាក់ភ្លៀងមកជន់មេភ្លៀងងាប់ច្រើនណាងួបាសមើនឹងសម្លាប់សត្វប៉ុន្តែនៅពេលដែលភិក្ខុដតីយោទូដល់ព្រះសម្មាសម្ពុទ្ធដែលលោកខ្វាក់ភ្នែកលោកខ្វាក់ភ្នែកលោកអដឹងថាជួននេះជាព្រះអរហន្តទៀតហើយសម្លាប់សត្វច្រើនណាស់ស្រាប់តែពេលទូព្រះសម្មាសម្ពុទ្ធទេសដៀលខ្លះទៅថាលោកនឹងសម្លាប់សត្វអីចេះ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 បានព្រះសម្មាសម្ពុទ្ធចាប់ដើមសម្ដែងគាថាដបងនៅបទធម្មបទនឹងគឺមនោពពៀងកមៀធម្មាមនោសេថាមនុយមេយានោះថាបនណាវាកើតឡើងដោយចិត្តឯណោះទៅចិត្តដែលដឹកនាំទៅទៅជួននោះមានចេតនាចង់ជួនតែអត់ជួនមិនតឹងដឹងខ្លួនថាជួនសួរថាបាបមកពីណាវាអត់មានទេឃើញចិត្តយើងណាដល់ពេលយាយមួយទៅសុំសែលនៅវត្តត្រឡប់មកវិញឃើញនៅទឹកខាសទឹកនឹងធ្លាក់ខាសតាមផ្លោសិតទៅត្រៃសិតទៅក្តាមសិតទៅកែបអីចឹងដល់នឹកឃើញអេបើតលាក់កសែងចោលទៅតែទៀតចៅមករើសកសែងណានៅនឹងចេតនាគាត់ចង់សម្លាប់ត្រៃនោះមើលមកគាត់សុំសែលនោះមានសែលមកណាបើចិត្តគាត់ចង់សម្លាប់នោះអញ្ចឹងលក្ខណៈត្រូវយល់ឲ្យច្បាស់ទៅធ្វើណាក៏ធ្វើទៅគឺតេតងតែចិត្តយើងចង់ធ្វើអត់ទី1អាត្មាឲ្យជាតម្រុយគឺមើលជាប្រយោជន៍តើធ្វើអ្វីបានជាប្រយោជន៍ទៅហោថា
นมตีเป็ดกันเถอะบพแพมากระอตหอเต้นั่งอ่ะมิสเตียนนมตีเป็ดกันเถอะบพแพคือเจ้ามันตีเป็ดมุ้ยไดโลบัตไรจันเนอร์ดอกเตอร์บัตไรจันเนอร์นี่จนเจ้าสวีนั่งกวดคอมปรังสถาปนาล้างดับใบช่วยขมแอช่วยเตะรั่วให้หนุ่มตายดับเมียนเตยปัวนอสเราขมแอดอยเชียบานมันเกิดมันโยลุยเต้ต่อตีนู้ต่อต่อตีนู้ต่อโยลุยแต่ช่วยสมานช่วยสังกรายุกจิวิทระบอบไปเชียบปรุ่นเจจันเจ้าบัลโลเลงมังไงมังไงเตอร์ปมโมเลียบด่าตะครุนจันต่อหน้าพองนั่งซอมมันจอทางเยี่ยมอ่ะให้เธอวันนั้นนะเมื่อนั้นนะแต่เธอเชียบไปย่อยดอสังกรมเตอร์บารมคืนเนาะเธอสลาเรียนบานตะโกนเนี่ยเรียนพองบอลนักหนังจัดขณะคนจังในรูปเติมในทางบอลคือสำนักตัวจัดชนะทลาหรือบอบาตีนาได้ยืมเมียนสุดที่ชนะทลาคอจิบไกลนักได้คอจิบบอลได้บัตรสั่งจะยืมเมียนสุดที่ชนะทลาให้ฟุตบอลมันจังหวะหนึ่งบ่าโอ้รถน่ะเมียนเรื่องวุ้ยเงี้ยสตาร์บัตมาสังเข็บใครแต่เรื่องเนี่ยนอจีเรื่องเนี่ยนอจีนั่งเนียงเคยประกาศนองนอจีนั่งประกาศประกาศนองประกาศนองนั่งแบบแอดปอเรื่องให้เมียนจัดนะเมียนจัดจองไก่ปากกาหนังโยตบโบเชียสักฉันนี่จัดใดอัตตอนตอตีตังเองกรอนไก่ปากกาโนงรถเวิ้งเต่าได้เจ้าแล้วรถเวิ้งอัตตอนตอกับแรงจัดใดหนังพ้องโกยีนั่งรถบกงัวปัดต่อขนาดโดยอำนาจแต่จัดเจ้าแล้วปนังอัตตอนตอกับแรงได้กวาดสู้แต่ทุบบอลตอตีแน่เนาะอัตตอนตอกับแรงจัดใดพ้องกับแรงโนเกย์น้องปีไปเจ้าท่านเนี่ยน้อยเจ้าตะเกิดเจ้าเต็มเพดานก็จะเป็นดาวิเมียนบอลเลี้ยงปัวเหลืองปัวการนกนั่นโดยสารนายจดเจ้าทานนั่นมันตอนนั้นตอนนั้นนะมันเคยงี้อ่ะกันนานช่างบอมโพมเชียร์ประวัติลูกไฮเชียร์บานสลับสัมนิกาบุตรคนนะคนบางตอนมันตอนบานนั่งกัดการนงตือทวายสามนิจได้พ้องกัดมันได้กัดเขาแต่ได้สารสตีเชียร์ทานบานบอลบัตรเฮ้ยนั่งไงบ้าคือจะส่งเลือกยกสำนวนบอกมูลแหลกนาดากอดบานเลือกลางบานมั่นยิ่งชื่อท่าพายเจอกอดดาวตะลือท่าดาวสักเคยไปจับบอลเคยไปซองมวยจำนวนอ้องกอดมันเตยขี้ดอกจังเต้กอดกบานเลือกลางท่าตาเอาติดทุบบอลเลยนะจังไงนะนั่งไงจังวัดชื่อท่าพายเจอกอดจังเอาท่าจังเอาท่าพุทธศาสนาบุรุษขี้ผมเอาท่าเมียนดูรายซาดูนโยบายดูโกรือเรียบสการะเรือไว้บาเจียวมันบาดเกิดขนมศาสนามันบาดเกิดทอกับปุ๊บมันบาดเกิดขนมวินัยบาดเจียวจะเรื่องเซ็งจังตาดิคนโยยานาได้มาดิคนอันทำไมจังประเปียนังตัดดอลไปเจียวปวดรถเยอะต่างเนี่ยได้จังถือบอลนั่นนะส้มอ้อยเนี่ยตอนนี้ถือบอลไอ้ก็ได้เกิดเจียวรูมอคือประโยชน์เจียวเกิดเจียวรูมอประโยชน์เจียวอาตมาเคยกระปุกแต่ทุกข้อจะคลังนะให้เมตเพียอาตมาเราเตะไทยบานตัดดาวดำเนินหมอท่านเราดีพอนะอ้อยแต่ดังท่าดาวการเนี่ยโยมไปสระแม่นังเต้านังเนี่ยกอสอให้สิริวังจิโป้ต้องคุยกรมดำโป้ดำใบประมูลจำประมูลลุยไปเนี่ยโยมกับท่าโตแม่สู้โยลุยนะก่อนใหญ่จังนังดีเมตเพียโลได้เตะโลตรีนเราไทยอะโลชาตรามไงมดนะเมียนกะไหนนึงตัดดาวกันทำเมียนไอจะโลเยอะเมียนไอแบบบอแบบโอนเนี่ยดักฟังจีโป้งคุยกับเราโป้เกะขมายืนเราโต้ในโจมีเต้านะน่ะให้ยังบานมามือขมายืนอัดโยเรื่องบอลนะกดแทนตัวเธอบอลตีนุบานบอลเจิ้นปมโมลต้องบุญเมียประไอเต๋อแล้วเปรียนะได้ใจเมียเปรียรถไก่ปีเมียปีนึงกูวะรถไก่ปีเมียเฮ้ยมันใจเมียใจประทุนเอ้ยห้ามก้นจามอ้อยใจเด็ดต่อไปจังมาให้เอ็นมาเลื่อนจังท่าส้มเนี่ยได้จองตัวเธอบอลมือเหมือนตาเทียบไปย้อยกับไรน่ะนอกเป็นแต่เนี่ยเธอตัดดังท่าโอ้เต่าเมียนไปย่อยักแม่เธอยัยเต่าเธอบนประมูลดำทีเป็นก็เทพพระซึ่งรอยช้ำเติมคันช้ำนี่จ้ะไม่ช้ำไม่พลาดอ่อนนักก็มาเมินหลายเชียงเมินหลายเชียงได้เลยเติมช้ำนี่แต่ช้ำนี่อ่ะมาเธอแต่เราวดนะวดเต่าเมียนนั่งเธอหมองนอกเป็นจังสู้ท่าตัดเธออย่างไม่แล้วยังเมื่อเต่ายังกึศท่าเธออย่างไม่ต่อไปเมียนเดียวอังคลาฮะโลเธอการเมียนต่อไปครูแดงดิอังคลาโลเธอการเมียนต่อไปครูแดงกึศดำไปไปย่อยสังกองหนึ่งหมองจังโตไปยวนเกอไปเชียร์ปรดยวนอัมปีปัญหาชีวิตยวนปีเมรีนชีวิตยวนปีปัญหาสังคมยวนปีระเบียบบอมในการเราถ้ามันบ้านเธอต้องไปครูนายเต้จังกูแต่บัดเธอต้องเธอต้องจังต้องเงยยวนต้องบัดหาเธอจำโรเนเมนเซลโรไอ้ดังนั้นทำดังตโรเนเมนเซลนะที่เห็นแล้วนะขณะในก็ส่งตัวตัวสามบิ๊กไซต์ทีบัดส่งจุดเรียบสัวบองกระตุยกากุดเดี๋ยวสู้บ้องตุยกากุดได้จังจะมาเจ็บบ้องอยู่ใบร้อยมั้งนะบาตุยใบร้อยเดี๋ยวสู้บ้องตุยใบร้อย
ជំរាបសួរបងបាទមើលពីឈើងបាទជំរាបសួរបងអង្គុយ300បាទអស់ទៀតហើយបាទលាជំរាបសួរបាទជំរាបសួរជំរាបសួរបាទអរគុណសម្រាប់បងចូលក្នុងកម្មវិធីរបស់យូបាទបាទទៅសម្លេងមិនបានច្បាស់ទេបងច្បាស់បងច្បាស់បងបិទបិទ Facebook បាទបាទបងបិទបងបិទ Facebook ណាបងណាបាទបាទបងបាទអឺបាទពេលនាទីវិនាទីមាន3នាទីសម្រាប់បងចូលរួមក្នុងកម្មវិធីបងជាដំបងសូមបងជម្រាបឈ្មោះមុនគេបាទបងខ្ញុំឈ្មោះឈឹងបងទៅពីពេលលោកសង្ឃទៅបងបាទពីបងឈឹងពីពេលលោកសង្ឃបងបាទបងមានការលើកឡើងបែបណាខ្លះសម្រាប់កម្មវិធីរបស់យើងក៏ដូចជាវិធានបទក៏ដូចជាសម្រាប់ទស្សនៈរបស់ដៃគុណផ្ទាល់បាទបាទអញ្ចឹងនឹងចូលទៅដល់ការបកស្រាយខ្ញុំក៏មានអារម្មណ៍សប្បាយចិត្តក៏មានអារម្មណ៍ថាអូទៅដល់កម្មវិធីដែលបានបង្កើតឡើងហើយខ្ញុំគិតថាវិធីនឹងក៏មានបំណងល្អដើម្បីឲ្យប្រជាប្រដ្ឋមានការយល់ដឹងដែរខ្ញុំគិតថាអញ្ចឹងអញ្ចឹងខ្ញុំគិតថាបងវិធីកោក៏ដូចជាកម្មវិធីហ្នឹងខ្ញុំគិតថាគិតជាអាចទទួលបានចំណេះដឹងក៏ដូចជាគិតជាអាចយល់អំពីអ្វីដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលជាចិត្តចង់ជួយប្រជាជាតិខ្ញុំជឿជាក់ថាបងនឹងយល់ឲ្យបងនឹងដឹងអំពីដួងចិត្តដែលចង់និយាយថាខ្ញុំគិតថាកម្មវិធីនេះគឺជាកម្មវិធីមួយដែលមានទឹកចិត្តចង់ដឹងចង់ចេះចង់អីយ៉ាងហ្នឹងបងបាទចង់ស្ដាប់វាថាយើងចេះស្ដាប់គ្នាទៅវិញទៅមកខ្ញុំគិតថាយើងគង់តែយល់គ្នានៅថ្ងៃណាមួយចាក់ជាមិនខាន់ហើយយើងនៅខ្វាយទៅជាបងប្អូននិយាយថាដូចបងប្អូនបង្កើតអញ្ចឹងអញ្ចឹងខ្ញុំចង់រួមថាអ្វីដែលលោកគ្រូខំស្វាគាត់និយាយអំពីចូលធម្មយាមហ្នឹងគឺគាត់ចង់បង្ហាញថាបុគ្គលមួយចំនួននោះដែលចូលបួសនៅក្រោមផ្លាពុទ្ធសាសនាហ្នឹងមកកេងកបាញ់ជាលក្ខការៈមានកសងទៅបុគ្គលខ្លះទៅមានស្រីណាដាក់កាមេរ៉ាថតមើលពីមួយទឹកមួយអីហ្នឹងគាត់ថាយើងជាចៅផងយាមបងប្អូនទទួលតម្លៃមកបានច្បាស់ទេបងបាទបងសូមជឿទេបងបាទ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 នេះចៅផងយាមទុកដាក់បងកសងលោកដែលចូលបួសក្នុងជីវិតទីទុកសំដែងបធនដើម្បីចែកជូនដល់មនុស្សលោកឲ្យបានយល់ដឹងពីជីវិតឲ្យយល់ដឹងពីធម៌ពីអាពីបុណ្យពីបាបឲ្យចេះដឹងគាត់គ្រប់តែប្រសងគាត់និយាយថាគាត់គ្រប់ប្រសងប៉ុន្តែគាត់ជាចៅផងយាមណាដែលកាត់មូលគាត់ទៅហ្នឹងគាត់ចៅផងយាមមកកាត់មូលមួយព្រោះសមត្ថភាពរបស់ដៃថាពីខោអងណាដែលចៅទៅដែលខ្លួនមូលណាដែលខ្លួនមូលហើយតែហើយតែចៅផងយាមផងហើយមហាចៅទាំង5ផងប៉ុន្តែយើងហៅថាចៅផងយាមហ្នឹងវាល្មមអញ្ចឹងព្រោះសំដៅប្រអងជាមនុស្សល្អធំទៅមានតែប៉ះឥឡូវកណាចង់សួរចម្លើយទៅបងមកចាក់ខំលឿននៅក្នុងបន្ទប់ផ្សេងបងមានខំយាមដែរហើយចុះខេតអីបានលោកគ្រូខំមួយស្វាហ្នឹងជឿចៅផងយាមតែក៏បងមកចាក់ខំលឿនហ្នឹងអត់មានបកកម្មហើយប្រសងតែចូលរួមនៅក្នុង LDP នៅក្នុងចលនាសម្ព័ន្ធហ្នឹងក៏ប្រសងមានច្រើនហើយហើយមិនជឿមានបកកម្មប្រជាពលរដ្ឋខ្មែរគេថាតែចូលរួមជាមួយគណៈបកសម្ព័ន្ធហើយមិនគេមិនមានអារម្មណ៍ថាលោកខំមួយស្វាហ្នឹងមានប្រជាពលរដ្ឋខ្មែរវាអត់មានដែរអ្នកដែលយកខ្លីគាត់មកខ្លាញ់មកខ្លាញ់មកហ្នឹងវាអត់មានមូលដ្ឋានច្បាស់នោះហើយយកកន្លែងណាដែលអាចកាត់សម្ព័ន្ធបានប៉ុន្តែខ្ញុំឃើញកម្មវិធី TMN នេះគឺយកកន្លែងសម្លេងដែលល្អដែលយើងមានហេតុមានផលដែរកន្លែងប្រមូលតាមពីដើមរហូតនៅអ្វីដែលលោកខំសាគាត់និយាយហ្នឹងគឺថាកម្មវិធីនេះល្អមែនតើល្អយើងចង់ទៅរួមថាបើមិនគាត់ល្អគឺល្អហើយគឺល្អហើយអត់មានថាមិនត្រូវបៃសាសអត់មានបៃសាសស្មាតទេបៃបុគ្គលខូចព្រោះតែពេលចៅថងយើងខ្លះដែលជាប់ទៅបោះទៅវាវាខាតលុបខាតប្រយោជន៍ការលោកកម្មសាណោះមកវាប្រកាសថាខ្មែរចង់ប្រមាថប្រជាប្រដ្ឋខ្មែរប្រមាថប្រសងរបស់ខ្មែរនឹងចង់បបាយកបាក់ថាថាអត់មានទេដូចប្រជាប្រដ្ឋដែលស្ដាប់យល់តែទឹកចិត្តល្អរបៀបមិនរបៀបមិនអញ្ចឹងខ្ញុំហៅគាត់ថាអ្នកដែលស្ដាប់ក៏ពួនបានពីចំណុចទីមួយការទឹកចិត្តល្អមិនមែនល្អខ្លាចខ្លាចក្រាក់ក្រាក់ទេគឺតាមបាយអំពើរបស់តាមបាយទៅខុសតាមឲ្យទៅទី1ទី2គឺមានចំណេះដឹងបែបទស្សនវិជ្ជាចេះពិចារណាដឹងអំពីផ្លូវជីវិតនៃការរស់នៅចេះចូលរួមក្នុងសង្គមអានេះអ្នកអាចយកប្រព័ន្ធបន្ថែមអ្នកអាចយកប្រព័ន្ធបង្ហុងឃើញតិចមួយលេបពណ៌គ្រប់សពបែបយ៉ាងខ្លួនខ្លួនសារនឹងយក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 ហើយហើយបន្លាយទៅបាត់ខ្ញុំណាស់ទៅចេះមកចាក់ការពារលោកខូចខូចតែលោកមានទៅលោកជក់គ្រឿងមានលោកចូលបួសបំផ្លាញអូប្រម៉ែប្រមូលលុយបុកទុកបោះហ្នឹងតិចមកចាក់ការពារនេះបងអាចចាក់ការពារប្រណាមបងប្អូនការធ្វើបងធ្វើទៀនត្រូវមានបុគ្គលណាដែលហៅថាបុគ្គលល្អបុគ្គលណាដែលបុគ្គលល្អបុគ្គលតម្លៃថាបោជាបុគ្គលតែបោជាគឺជាមកគោលបងយើងបងតាមនិស្ស័យចិត្តរបស់យើងអញ្ចឹងមិនមែនថាធ្វើបងជាមួយតែប្រសងអត់បានបងទៅប្រមូលមែនទេកន្លែងណាដែលយើងចង់ជួយគឺយើងចង់ឲ្យជួយមើលមនុស្សផងបើយើងអត់ចេះមើលបងទៅស៊ីពីរុំដែរណាជួយតែមើលស៊ីពីរុំដែរសឹកតែបងមានស្រីមានរឿងក្នុងក្នុងស
យដែរហើយនិយាយលោកតាគាត់នៅតែសាភូសាភូដឹងថាប្រជាពលរដ្ឋខ្លាចទៅតែគេតែផុតលើគាត់រឿងឲ្យលោកខំសាតម្លាក់ពីការជឿគឺអត់តម្លាក់ទេគឺជឿមកគាត់ខំតែវារួញបាទអញ្ចឹងចូលរួមផងហ្នឹងបងជម្រាបលាអរគុណបងប្រុសបាទជម្រាបលាបាទមានសំណួរពីបងលីច័ន្ទថនបាទបាទបាទថាជាសំណួរនេះប្រគិនឯកូនហើយលោកបានលើកឡើងថាទាំងសង្ឃទាំងក្រហស់គួរយកសាសនានិងសង្គមជាតិជាធំគុំយកបកជាធំបើបាត់បងសាសនាសង្គមជាតិបែកបាក់សង្គ្រាមកើតដោយសារទំនាស់សាសនាមិនមានសមត្ថភាពរកសន្តិភាពបានបាទអាត្មាចង់និយាយកលែងនឹងតិចមើលលោកលីច័ន្ទថនមើលប្រជាពលរដ្ឋយើងណាអត់យល់ពាក្យថាសាសនានឹងទាល់តែសោះដល់ពេលអត់យល់នឹងវាពិបាកអ្វីដែលយើងអាចនិយាយគ្នាបានអាត្មាគិតពេលនេះតទៅអ្វីដែលយើងអាចនិយាយគ្នាបានជាមួយប្រជាពលរដ្ឋមានតែរឿងមួយយ៉ាងទេឲ្យយល់ច្បាស់អំពីពាក្យថាសាសនានឹងសិនឲ្យយល់អំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនោះសិនបើមិនយល់ទេបើមិនយល់ទេនៅតែមានបញ្ហាដរាបដោយបងប្រុសម្នាក់តែគាត់ហៅចូលមកគាត់ថាបាញ់ថ្នាំស្រោអាត្មាចង់រំលឹកពាក្យហ្នឹងព្រោះកលឹះល្អបាញ់ថ្នាំទៅលើស្រោមិនមែនបាញ់ថ្នាំស្រោទេបាញ់សត្វល្អិតដែលមកបៀតបៀនស្រោហើយដូចម្នាក់មាញ់គាត់សួរថាហេតុអីបានមិនប៉ះអាត្មាថាមានថងយាមដែរថាអាត្មាហ្នឹងមិនមែនសត្វល្អិតនោះទេអាត្មាមិនមែនសត្វល្អិតនោះទេហើយសំនួរលីចន្ទថនមាញ់ហ្នឹងដូចគ្នាដែរហើយគាត់សួរថាត្រូវទៅយកសាសនាធម្មជាតិទៅធម្មស្អីគេសាសនាស្អីគេសាសនាតើតើអ្នកយល់សិនដូចអាត្មាអាត្មាយល់អាត្មាទៅប្រោនិបត្តិអាត្មាយល់ថានេះជាមេរៀនពិតប្រកបចេញចេះបើយល់ហើយបើអាត្មាមិនចាញ់មកធ្វើចាញ់មកបយល់ចាញ់មកប្រាំបើដូចជាវិធីការផ្សេងផ្សេងឥឡូវបងអូនងាយយល់អាត្មាឧទាហរណ៍ខ្លះបនទៀងបាល់ម៉ានដែលគាត់ឈ្មោះថាបនណាមិនមែនសាសនាទេមិនចង់និយាយថាមិនមែនជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទេអត់ទាល់សោះគេថាធ្វើបនចម្រើនបជនចម្រើនអាយុគេសួរអាត្មាថាបានអត់អាត្មាថាអត់គេខំញ៉ែតមកថាវាបើលោកទេស្នាមកកណោថាបានចុះឥឡូវអ្នកធ្វើបុណ្យចំណានបជនទាំងឡាយងប់អស់មកកណោហើយមិនអញ្ចឹងទោះបីធ្វើយ៉ាងណាកណោតែងប់អញ្ចឹងម៉ាតោព្រះមហាក្សត្រអតីតព្រះមហាក្សត្រគេធ្វើអស់មកទេមកទេចំណានបជនថ្វាយត្រង់តែរហូតចុះហេតុអីបានសោយទីបង្គាត់ថាច្បាប់ធម្មជាតិអញ្ចឹងធ្វើអារឿងនោះគឺជាវិធីការយកបង្កើតយើងយកមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមកបន្លែងទៅវិធីការ 90% នៅស្រុកខ្មែរបណ្ឡែងទៅវិធីការ 90% ប្រះចាកអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់អង្កលថ្ងៃទី10ខែថ្ងៃទី11អសរភ័យទោខែ11ឆ្នាំ2016សម្តេចព្រះសង្ឃរាជសមិទ្ធាធិបតីនុនង៉ែតលោកបានលើកឡើងសម្ដៅទៅលើធម្មកថាភិក្ខុច្រើនថាព្រះសម្មាសម្ពុទ្ធនេះគឺជាបុគ្គលដែលស្អប់ក្បើមាសណាស់ចុះហេតុអីបានអ្នកទាំងអស់គ្នាចេះតែនាំគ្នាដើរប្រមូលដើរបកគេយកទៅបូជាដែរដែលការនៅរស់អត់ទាំងចាយផងដល់សល់តែឆ្អឹងបន្តិចនេះម៉ាតោថាឆ្អឹងចុះធៀតនោះហើយចេះតែយកទៅបុកយកទៅបុកយកទៅបុកយកទៅរូបនឹងមិនឌឺងាប់ហើយទេមិនពិចារណាផងអានឹងរបៀបបោអានឹងរបៀបផ្លាយសាសនាតើអានឹងរបៀបផ្លាយមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណាអញ្ចឹងទាល់តែនេះពងយល់ថាស្អីទៅជាព្រះពុទ្ធសាសនាឬគឺមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទៅនិយាយគ្នាបានបើអញ្ចឹងទេអ្នកនៅតែថាអាចទៅធ្វើបន់យកមាសយកប្រាក់ទៅនឹងបន់គឺមេរៀនព្រះសម្មាសម្ពុទ្ធអ្នកនៅតែយល់ខុសអញ្ចឹងអាវិធីការសាសនានឹងជារបស់សាសនាពុទ្ធនឹងនៅយកខំចឹងអញ្ចឹងចេះនេះអត់ត្រូវឡើយនឹងនិយាយគ្នាត្រូវចឹងបងអូនដាច់គុណមានប្រិយជីវិតយើងចង់ឲ្យដាច់គុណលើកឡើងបន្តិចតទៅនឹងរឿងចោលហប់ដៃពាក់មួកខ្ញុំក៏អត់យល់ដែរបាទទើបតែឃើញណាដាច់គុណចោលហប់ដៃពាក់មួកហ្នឹងតើទៅសួរអ្នកដែលឲ្យលើកឡើងហ្នឹងមកអាត្មាចង់និយាយកន្លែងនឹងបន្តិចដែរព្រោះនៅក្នុងករណីហ្នឹងអាត្មាយល់តែគាត់ចង់និយាយពីអីហើយយើងកាលពីចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី2ខែប្រហែលហ្នឹងឃោសនាប៉ះខែ6លោកស្រុតអត់ទេខែ6បោះឆ្នោតមិនចឹងអញ្ចឹងខែ5ហ្នឹងហើយចាប់ពីថ្ងៃទី20ខែ5រហូតដល់ថ្ងៃទី2ខែ6ខែមិថុនានេះគឺគេនៅយោងទៅតាមការកំណត់ច្បាប់របស់គូជោបយើងគឺឲ្យប្រជាពលរដ្ឋឲ្យគ្រប់គណៈបកទាំងអស់មានការឃោសនាបោះឆ្នោតបញ្ចេញពីអ្វីដែលជាគោលនយោបាយរបស់ខ្លួនដល់ពេលអញ្ចឹងទៅប្រជាពលរដ្ឋនៅស្រុកខ្មែរទាំងពីរភេទនៅក្នុងរដ្ឋធម្មនុញ្ញគេហៅ Boss Citizen ហ្នឹងប្រជាពលរដ្ឋទាំងពីរភេទហ្នឹងគឺមានសិទ្ធិស្រឡាញ់គ្រប់គ្រងនៅគណៈបកណាមួយដែលខ្លួនពេញចិត្តទៅលើគោលនយោបាយរបស់បកនោះដល់ពេលយើងនិយាយអាត្មានិយាយវិញតិចតាំងពីឆ្នាំ1993មកយើងបោះឆ្នោតលើកទី1អង្គរនោះដូចជាខាងសង្កកាសដូចជាច្បាប់ហ្នឹងមិន
มันอันหนึ่งยาดอ้อยลูกบอชนอเต้เหลือตีมวยเหลือตีปีอ้อยบอชเหลือตีใบอ้อยเหลือตีบุญอ้อยบอชนั่งเราหุ่นต่อเราเนิ่งคืออ่ะเราเนิ่งเราอ้อยบอชยังเจ้าเมียนอันมาจองหลุมเลือดซาเราวิ่งกับบ้านเด็กอะไรนึกป้อนได้ยังไงปนังสันนะนอเปลนั่งอ่ะอันนัดนี้ลอยเมียนกาโคสนาคอมโทรจังเต้เมียนอองคลาโลตะโคสนาโจรวมโฮแฮจังเต้เจี๊ยบเซย์ยังไงนึงเอาไปเด็กจองยัยคือขณะปะสมปวนนำไปไปเจียเถิดไตน้อยเอลีพีนะให้นอบัตบองเนาะเมียนโลเปียมัวแน่เมียนโลเปียมัวโลซองแต่คอนโทรลเอลีพีนั่งเปียมัวให้จีรานไปก้อยแฮปะเตอร์ตะเปียงจังเต้บ้านเลือดล้างกีเลือดจองเลือดสมนูนั่งจองทำไมเยธาไม่จองซัวทาเปียมัวนั่งข้อกำรัดแน่หรือก็จองซัวตะเปียมัวนั่งปะไก่ปะแกนตอนเนี่ยมือหรือก็ไม่เฮ้ยซัวมันตอนนั้นเตะไปเนี่ยก็มายังเย่ปิดโตยังเย่ปิดโตในการเปียมัวโดยจะนอนปะไตรไปต่อเลยผมไปโดยจะตราบัดปลาเจ็ดตัวเยอะตราบัดโตเยอะตราบัดโตเยอะต่อไปยังโตนึกไอ้สมแดงปลาเนี่ยนะปั้นแต่บายังเย่ไปเจ็ดแต่น้าไปเข้าเนียบโอนหนึ่งปีช่วยไปจานาเมืองติดโตเปียมัวให้หนึ่งโตเจียงสมาร์คเนียบัดปีนึงสมาร์คเนียสมแดงบัดสมแดงแบนสมแดงบานบานในสอบไพโตเนียอันทำไมจนจงโอนรัตนาโอนรัตนาไพโตจะถัดได้ที่กูน่ะได้ที่เคยนั่นนั่งเวโตของดับแสแล้วเปียถัดไพโตนั่งแม่นในถัดไปเยอะเขาติดตุ้ยกันกลัวอ่อยแบนนะฟันเต้นเอาไปเยอะหมดดอนเลงโยกับบัดหมดดอนกัดได้ยังฟังมาคางสมโตเสือยังโปร่งอ่ะอัดโปร่งเต้อันนั้นโตทอมในเปรียสมาสามปุตสมแดงโดยโตโดยผัวธนาจับลบใส่ให้น้องอ่ะน้องปุตสักใส่แล้วไปโตนั่งเวสมาคณีเวสมาคณีรองแท้เปียมั่วกับบัดนั่งลองเชียงก็บัดนึงปันเต้ยังเย่ไปเจตนาเขาเนี่ยเองเพราะไม่ยังเย่หรือบนบ้านสนเลยเจตนาอยากเจตนายังเมื่อนั้นเปียมุดดำใบไอ้ปีละแห่ปะตูโตกระดาษยังทำมาจองปังไอ้แบบบ้านเดิมเมื่อทำงานเย่โตกาเปียกันเชื้อกันนะปันเป็นไม่เห็นโลกอันเป็นสอเต้เฮ้ยอาตมาก็อดดังแทเป็นน้องคางเนี่ยจัดใจเราแห่เราบัดตะบองก็อันเป็นการห้ามขวดได้จุนการลุ่มตะบูลุ่มดังแด้ยังตัวสกุลละไอ้เปียนั่งคือบัดทำอ้อยปะปอตอนเนี่ยตัดไตอ่ะถ้าปะปอกับเรียมกับให้อดเมียนตีอดโดยอองในลังชิ้นอดโดยอองในกันกับเพลิงหรือกับกันกับแบบเป็นไงนั่นตีนึกไปเข้าเคลียร์อะไรนึกไปเจตนาเปะมั่วกับบานดื้อดามเดียมดอมจะดอดนั่นเนี่ยตัดเตยได้วันในกันกับแบบเดียมดามไปตัดเป็นจังวัดตาโตสมาเคลียร์อะไรนึงโลกสมแดงอย่าบัดใจบานโดยเคลียร์บันเย่โตสตาร์บัดมากันเจอกันนะกันเจอพอไปเป็นจังเมนเย่ทำไมเป็นจังเมนไอ้สัวทำไมโตสมาเคลียร์อ่ะบัดเราเคลียร์สมาลังชิ้นปอนลังชิ้นคือเจตนาเข้าเคลียร์ปีเปะมั่วให้เมียนเกย์ไอ้แต่เราเลิกจีนแต่เปียมุ่งเกย์มุ่งคือการเปียกระดาษกระดาษคลังตัวอัดสอเตียนในชุดสอเลยก็เลยส่งตัวเลยจงกระจงกระไรจงกระไรมันจงกระไรตัวตุ๊กกระไรบาดจำเลนส์บาดออกก้นสำหรับปีเดียชุดมวยล่ะสุดบาดจะได้หายขยันแต่ก้นเรียงชื่อคอหายยมใส่ชื่อที่ต่อลงเตียนกับบ้านนะบาดใส่บาดใหญ่ที่สุดบาดบาดแล้วสมบาดเลือกในเลยจุดสามจุดเก้าใจหมดอัตมาใหญ่จุดเรียบสู้บ้องบ้องบัดไฟสมบูรณ์สั้นบ้องนะบาดบ้องคือเชียร์ก้นปืนของการวิธีบ้องมาบุกทางนานะบาดชั่วโมงดาวปริญญาบ้ายมมาปิดคากระดาดีบ้องบาดสมชื่อบ้องบาดฝ่ายกรมกุญแจเกี่ยวกับมันบ้องจำรันโป้บ้างจำนัดได้เจ้าท่าเจ้าขับได้แปะมัวนั้งให้เจียกันนะสำหรับมาเตอร์ภายจิตตุยปีหลงเมาคางกำจนสังกรุเจี๊ยบคางแม่บัวได้มาบัวเกณฑ์ประวัติเรียนสการะต่อการพลายปีชนะผมบอกคนนักบาตรกรไปเชียร์ทับไตถ้าหายปวดเจ้าทองเยี่ยมนั่งเก๋ก็หายบ่มาวิ่งค่ะลูกคำในสนามกิจเจ้าขับไก่ตายนั่งกิจจังเย่กับไหลนั่งกิจจังเย่ท่าลูกผมบอกคำในสนามนั่งกอดแปะมั่วเย่จมูกปะซองเวทกายเบนปะซองไอ้นั่งแปะมั่วได้ตามปัจจุบันจิตเกย์เย่กับไหลน้องเต้ถ้ากับไหลนั่งกอดบานผมเคลื่อนไรเรื่องแปะมั่วนั่งตีมวยจีเวทกาหรือบ่ปะที่อาตัดสัญญาณแต่บอสปะได้เก็บแปะมั่วจิตตูเตอร์ให้ประซองป้องในมวลโจร่วมขนมเนียมเจี๊ยเจนะโจร่วมในขนมเวทกาแต่บอสเกเต้เหมือนแม่เจี๊ยปิธีกรรมศาสนาในตีรามหรือก็ปิธีบนในมวยใดยังในมวลประซองม้าตามปัจจุบันประซองมวลโจร่วมในขนมเวทกาแต่บอสปะจังยังส่งใบเวทกาขณะปะเจี๊ยชนหรือก
cái khơi cái lái na mùi pin tí nó cực kỳ mua là cái mua cái thắng đã xây là thoa tôm bay như vậy mùi và son có vẻ mua này tuôn cá hay con băng thứ cái lái năng ngày mùi nó còn thời chỉ việc không ăn nơi tì sạc cả đá rồi hay con ở màu cào chân tới có bỏ và son quỳ cuồng nơi cào chân trà tới có ban chọc mọt vậy tới có về phích cất à đương mua nơi lơ có ba thôi về phích cất á là về những cái thọt ban là thả cả lại những máu cái bỏ cái tháo về chỉ mua lâu bẹ mua ấy bẹ mua thả sọc ba giang ấy cái ao là khơi thịt ao khơi pi tích cái mua lại cái mua tiết hướng cho học đại trong cho học đại cái trong vậy thà đi mong à anh ta cái này nữa mà nữ cực tích tật đo lộ về phút xa xa dương tiền lộ khmer nâu nâu cao bởi tế hắn á đôi chân nâu ở xã hạ rốt ở mà rạch nâu ấy tăng tì mùi bợ lan bợ ấy khuôn ai nâu nâu chú mùi nhẹ nhôm nâu ấy chứ nhẹ nhôm nâu nông ấy nè vụ ở rộp vụ ấy kê biện mụ tờ rõ hôn nâng á phần đệ bà xa nà mà nốt chè mẹ tờ nà chong chạp vô tờ rương nâng mà mùi bà cạch nìa mà thơ bạp nìa viên này bà nâng ấy nè thơ mạch kê nâu có mình là cọ mà mà rạch nâng tớ bạn đọc khốn bà đi mong bạn đọc khốn hồi rừng mỗi chết nhầm sông khơi chứ chết bà không sông chết bà sông chết bà rừng học đây đã tạ lùi nâng kỳ tha lục hầm về sân án nâng bào lùi nhưng mơ sông bây giờ khả nạp bà rừng cổ chết có tạ thông ấy lùi bây giờ má chắc nai còn đây rằng khăn vô lùi nâng tờ na hay mỗi chết nạp bà chí chốn xua sát má chất cho lùi chả ràng chả ràng nâng kỳ chọc tư bụng răng mù than mùi mùi nâng xua tha à nâng mân ca cho lùi chui đạo dương vô khơi tha cho là nà nâng chui bật tết chết bật bật con mát cứ cái chô ruông tam cầm lăng cực thiê bọc kê ta thì mình tích cái chô tam nâng tới viêm mẹn đôi bà son mà chậm nôn là tết nà khuê khuê rưu ta liếp xa ca rạ bà ca tập bị thi đà bây rô lùi ở ná viê giờ rút khép dân khơi đôi khí nè chắc đặt lùi chô thông làm bây chui cho là nà môi môi bật tết nà khá là cầm bị thi khá vì khuê khuê ô mà ra ngừng có sang ní thơ bốn nô bật tết tam bây tập giáo cho khu nâng bàn đôi tháp bàn mà mơn máu chậm nai ông bị bệnh phòn dân tài nấy ở đây cả cho lối nâng cứ cây men ở chậm ở bàn chi chậm nâu chậm nai bắt bà con bà kê cứ về ở men chỉ riêng bà con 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 bà miền ở vây ở trong cầu nằm vây nhám đam nhá đó là bom phun bị sửa pro đại công phong tam đan tu sơn thi ăn âm tv miền bà con chuyện miền อาตมาจองรมลึกตะโรประเทศนบอดยังวิ่งดอยยังไปจอมจังนะนะปันแต่มันจองชายสำนัวบองจองกรอยติกระทาสังกรเชียนั้นกิดาทงโยลุยแดตะโยตะนาเกยโยตะติงตูตัวแปรตึ๊บแบบนั้นทายชายจังเตอร์ใส่ใบสูดังเตี้ยเด้อสูดังนั้นตัวเตี้ยลุยดอกเตี้ยละกันตัวสูดังก็คิดลุยอ่ะนั่งไงแล้วเตะตรงตัวนึงประเทศนบอดเยอะอาตมาจองเตียงไปเจียปรวดติดไอ้ใจประเปี่ยมุ้ยฮะถ้าซ้องให้หนึ่งบกวลกาณาไปยังเย่เปี่ยถ้าซ้องเราขนมประปุษศาสนาเมียนปีประเพณตีมุ้ยคือยังสำดาวรู้ซองกับกิจซองกับกิจนี่คือจับปีบุญองเลิงตือได้รบโจลซองได้เมียนเซลบอลสับบุญองหายดำใบเถื่อกิจการเงียบเซิงบานอัฐหอดูจิตเถื่อกับเทนเตียนเถื่อปอสัตตะกัมประโจเซมาไอจะดำบัวไอจะดำบ่บัวนั่นคือฮาวตาซองกันใหญ่นั่นคือฮาวตาซองจับปีบุญอังหลังเตอร์ให้เพื่อเก่งตีปีโดยจะยังได้ปฏิซองกับเตียนนั่นคือหมออังเทเตดำนางอ้อยซองต่อไปยังในเยธาประซองโทยังเยธาเจนเจ้ายังอัตราเปลี่ยนนั่นเพราะว่าเปลี่ยนแต่เพื่อเครื่องยืนเนี่ยแต่จะจวกเครื่องยืนเพื่อทนายเพื่อสารแต่หมออังนุกอันเป็นดำนางอ้อยโลปรามเมินอังเทจังบ้านเปลี่ยนแต่ยังเยกเลยนี่ฮาวตาบกกลนั่งยืนยืนตรอตูเตอขนมสังกมให้สำหรับขนมแปะอริพีได้ประทายจอทองเยี่ยมเกยยืนโดยขณีจังเกยบอกกวนเคยกวนเราไปเจียเคลียมวยน้องกระแทเปรียสองขยมกรบน้องจองอจ่าซาลองวิ่งพ้องแต่อาจอทองเยี่ยมไปเนี้ยเปรียสองขยมกรบแต่อาจอทองเยี่ยมอาจอทองเยี่ยมเกยเรียบรวบบกกวนจังไงยืนแทเปรียสองยืนกรบจอสระแม่ปรามปนปรามเอิญอองน้องปันแต่บกัวเดเมียนสไรเมียนสไรเดโตทมยังเกเดมาบานไปเจียหายท่าโตทมยังเกน้องปุษาสนากับบกับนอดกับบกออัดตรงลางวิงเตปันแต่สังคมยังอัดทมไม่น่าโตนั่งน่ะน่าตัวเธอไอ้กับบานได้ดาเป็นจังเต้กับกัดบกัวตีมุ้ยเฉียงจังตีปีตีมุ้ยเมียนสไรจังตีปีรวมเรียกอ่ะเนี่ยลองเฉียงลองไอโฮแฮสี่เครื่องยืนได้นะอะไรนึงไอ้ยังกำทำไปซ่องยังหาดอกใบเงี้ยสามอบกัวโดยอยู่ปัวป่าเลยพี่เกี่ยวทำอบกัวกับบ้านได้ทำจอทองเยี่ยมเต้เต้กินทำไปซ่องนะให้ให้ไอ้บรรทมามันกระด้าง
phong dương ta bồn nâng ngày nâng anh thamá trong dùng lực biệt trong cõi tật đó là cả nà cùng cha nhận nhôm tới phần nâng cho đầm bay cọp oi miền cáp hoàn phiêng rứa cờ chờ lõm từ lơ biệt song nâng biệt cho thang dương hay nâng biệt bộ cua ấy xong một thêm tịch tiện đây rồi này anh thamá khơi kì kì sa bờ khâu á bận mình thà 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 trời ơi bận té dương dương cất mưa óc nè kinh dễ thà lộ khay khay ឥឡូវអ្នកនរគ្នាយល់ថាម៉េចបើគេសេថាលោកខ្លែងខ្លាយសាពលរមានគេសេថាព្រះសង្ឃខ្លែងខ្លាយឬលោកខ្លែងខ្លាយលោកខ្លែងខ្លាយមានន័យថាម៉េចតោះលើយល់ពាក្យហ្នឹងលោកខ្លែងខ្លាយមានន័យថាលោកបន្លំខ្លួនធ្វើទៅជាក្រហមតោះស្លៀកពាក់ខោអាវដើរច្រៀងជួងរ៉ាអូខេហ្នឹងមិនលោកខ្លែងខ្លាយប៉ុន្តែបើប្អូនពីរអ្នកខ្លែងខ្លាយវិញណាគឺប្អូនខ្លែងយល់បណ្ណថាណានេះចំពោះអាត្មាមកប្រើអាហ្នឹងក្រហមខ្លែងខ្លាយហ
hơi té bà lộ xong liệp bẹ khó áo tôi chung chuyên ra ok ấy chậm tôi tu chạt ca nó khang ở chập bàn ra ok nó anh ông cứ nông bàn lộ khai khai rồi lộ liệp xong liệp bằng bẹ tớ chỗ ra ok còn té bơ bà ôn đó khó áo cháy hết xong liệp bong chụp bố tất bèn bạc vinh anh ông cứ bà ôn nâng phí nẹ khai khai ai anh ông bình chân cho chân croi chọc bà cho trong khảo đã lục xôn mình nói với con thà thiền bọt dương lưu là thái này cứ bị con tình năng mà tệ mà hạ chốn là còn chào và can tình lưu bị xâm bây rồi bỏ lực khâm vị xin à và đã chia bỏ mát đưa từ đó là chỉ chôn tụ tớ đưa cô bà tệ tông tình năng bạc quả lòng sát xin à chứ khơi những lục xôn dương cái mà máu năng bóng phô mà chưa bỏ lục bạc dùng cho ra mà tệ tông năng và có thể nạp bọt cơ đôi chứ xong này ca là bọt này côn hay bởi xanh này ca mà thị dương miền phê tiết có xong mình chơi này côn mà tiết ra này côn ok, mình phải chọc tiết là sao ok tụi môn ạ bởi ta chẳng là có mình click vòng đây một nâng mình chọc cảm thí nè open thông cảm thí